បាទសូមជំរាបសួរបងបងបងអូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook បាទហើយក៏ជំរាបសួរបងបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube <coughs> បាទបាទនៅវេលានេះគឺបាទតํานាងក្រុមហ៊ុន EBC បាទក៏លើកជាបរិធានបတ်មួយទៀតតពតទៅនឹងសុខភាពបាទបរិធានបတ်នេះពិសេសយោទមែនតើជាពិសេសគឺថា សម្រាប់បងបងបងប្អូនប្អូនដែលមានបញ្ហាទឹកនោមផ្អែមអឺទោះបីមិនមានកដោយណាក៏អាចនឹងអញ្ជើញទស្សនាបានដូចគ្នាពីព្រោះដើម្បីស្វែងយល់ពីរឿងរ៉ាវទឹកនោមផ្អែមនេះឲ្យបានត្រឹមត្រូវណាអឺអញ្ចឹងប្រធានបតតាក់តងទឹកនោមផ្អែមនឹងមានច្រើនណាពីថ្ងៃមុននោះនិយាយអំពីគោលការណ៍5ចំណុចដែលត្រូវណាយកមកថែទាំ អើឲ្យបានមត់ចត់ជាមួយនឹងជំងឺទឹកនោមផ្អែមណាពីមិនមិនថ្ងៃនេះប្រធានបတ်ថ្មីមួយទៀតនិយាយអំពីតើអ្នកជំងឺទឹកនោមផ្អែមហ្នឹងចាំបាច់ត្រូវប្រើអាហារបំព ون ដែរទេណានឹងនឹងប្រធានបတ်ហ្នឹងអឺលើកជាសំណួរហើយមានសំណួរមួយទៀតតើថ្នាំប៉េតឬក៏ឱសថទឹកនោមផ្អែមហ្នឹង នឹងអាំងសូលីននោះវាធ្វើការយ៉ាងណ่าនៅក្នុងរាងកាយយើងឃើញទេអញ្ចឹងដើម្បីឲ្យជ្រាបច្បាស់អឺបងបងប្អូនអាចទស្សនាណាហើយការជ្រាបច្បាស់យល់ច្បាស់នេះឯងដែលឈានទៅរកការដោះស្រាយឲ្យបានត្រឹមត្រូវដើម្បីកុំឲ្យមានជំងឺទឹកនោមផ្អែមហើយយើងឆាប់ទទួលរងគ្រោះណាពេទ្យនោះណាកើតមិនទាន់បាន5ឆ្នាំផងបញ្ហាសុខភាពបាត់ឬក៏កើត ណ៎467ឆ្នាំបញ្ហាសុខភាពហ្នឹងអញ្ចឹងថ្ងៃហ្នឹងគេបានលើកបទទៀតនបត់ជំរាបជូនហើយជាពិសេសណ៎ឲ្យបងបងអូនហ្នឹងបានជ្រាបយល់ដឹងពីរឿងរាវណ៎ពាក់ព័ន្ធនឹងជំងឺទឹកនោមផ្អែមប៉ុន្តែយើងយើងលើកមកផ្នែកប៉ផ្នែកពីព្រោះជំងឺទឹកនោមផ្អែមគេត្រូវវិញណាបាទវិញហ៎លើកយល់មកជំរាបជូនវិញណាប៉ុន្តែយើងលើកមកផ្នែកផ្នែកជាពិសេសសំណួរដែលមនុស្សយើងជាពិសេសអ្នកកើតក៏ដូចជា បងបងប្អូនៗទាំងអស់ដែលចង់ដឹងចង់ឮចង់យល់ច្បាស់នឹងថាតើថ្នាំហ្នឹងវាធ្វើការយ៉ាងម៉េចអាំងសូលីនវាធ្វើការយ៉ាងម៉េចនៅក្នុងរាងកាយរបស់អ្នកជំងឺទឹកនោមផ្អែមហ្នឹងអាតើអ្នកជំងឺទឹកនោមផ្អែមគាត់ចាំបាច់ត្រូវញ៉ាំអាហារបំពេញដែរទេនេះឬក៏មិនចាំបាច់ឥឡូវយើងសិក្សាប៉ុន្តែមុននឹងចូលប្រធានប័ត្រតេកតងទៅនឹងប្រធានប័ត្រនេះឯងខ្ញុំបាទក៏ជំរាបជូន អឺពីប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC បាទក្រុមហ៊ុន NBC យ៉ាងមានប្រព័ន្ធផ្សព្វផ្សាយតាមរយៈ YouTube បាទតាមរយៈ YouTube នោះគឺ NBC ពលិសុខភាពបាទ NBC ពលិសុខភាព NBC ជាភាសាអង់គ្លេសហើយដកឃ្លាតិចទៅពលិសុខភាពបាទតាមរយៈផេកណាផេកហ្នឹងក៏ NBC ពលិសុខភាពដែរអញ្ចឹង YouTube ក៏មានផេកក៏មាន NBC ពលិសុខភាពហ្នឹងយើង អឺเพจក៏ដល់ YouTube ក៏ដល់យើងវាយពាក្យ E B C នឹងជាភាសាអង់គ្លេសហើយដកឃ្លាមកពន្យល់សុខភាពភាសាខ្មែរវិញណាเพจមួយទៀតគឺឈ្មោះខ្ញុំបាទផ្ទាល់តែម្ដងគឺ Pang Lee Hou បាទ Pang Lee Hou នឹងជាឈ្មោះខ្ញុំបាទដែលតសេះជាលតាំងអក្សរលតាំង P A N G -ដកឃ្លាទៅ L W E H O U V បាទហើយមួយទៀតនោះគឺ Facebook បាទ Facebook ខ្ញុំបាទនឹងគឺ Pang Lee Hou ដូចគ្នាណា Facebook វ uh, ាងាយស្រួលតាក់តងតាម Messenger អីចឹងទៅសម្រាប់បងបងប្អូនប្អូនដែលគាត់ចង់សួរនំចង់យល់ចង់ដឹងអីហ្នឹងពេលខ្លះទៅសួរតាម Messenger ក៏បាននៅតាមเพจហ្នឹងក៏បានមិនចំទាត់ទេបាទអឺឥឡូវនេះខ្ញុំបាទសូមជំរាបជូនពីក្រុមហ៊ុន ABC យើងមានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150បាទនៅខាងក្រោយឬកាន់កើតទៅលុកសង់ចម្ងាយប្រហែលជា250ម៉ែត្រណា តាក់ទងមកលេខទូរស័ព្ទប្រសិនបើបងបងបងប្អូនមានបំណងចង់បានចង់ទីញផលិតផលពីគ្រួសយោបល់អីតាក់ទងលេខទូរស័ព្ទដែលមាន3ប្រព័ន្ធគឺ012ឬ015 012ឬ015កត់ទៅ98 11 25 98 11 25មកខ្សែទៀត088 058 time line 8មួយទៀតគឺ98 time line 8មួយឲ្យហើយហើយ98 11 25លេខដូចគ្នាណាបាទអញ្ចឹងទូរសាព3ប្រព័ន្ធហ្នឹងអាចតកតងបានបើសិនបើបងបងប្អូនមានចងល់ចង់សួរនំពាក់ព័ន្ធរឿងរាវណីជំងឺទាំងនោះផ្អែកបាទបាទអញ្ចឹងប្រធានបដលើកជាសំណួរថាហេតុអ្វីអ្នកជំងឺចាំបាច់ត្រូវប្រើប្រាស់អាហារប៉ុណ្ណោះនិងសំណួរទី1អ្នកខ្លះថាចាំបាច់ប្រើប្រាស់អ្នកខ្លះថាចាំបាច់ ឥឡូវសួរថាហេតុអីបើចាំបាច់ប្រើឬក៏មិនចាំបាច់ឥឡូវយើងអាចនឹងយល់បាននៅក្នុងប្រធានប័ត្រនេះបាទមួយទៀតគឺថាតើថ្នាំទឹកនោមផ្អែមឬនឹងអាំងសូលីនធ្វើការយ៉ាងណាសម្រាប់ជំងឺទឹកនោមផ្អែមបាទដឹងឯងដឹងបងបងប្អូនៗក៏ឡងមកដែលមានជំងឺទឹកនោមផ្អែមមកដឹងថាវាធ្វើការរបៀបម៉េចទេបាទតកតងទៅនឹងជំងឺទឹកនោមផ្អែមហ្នឹងបាទចាំដឹងឯងតាមមើលណាតាមដែលខ្ញុំប៉ាន់ស្មានមើលភិកច្រើនគឺអត់ដឹងភិកតិចណាស់ដឹង ដឹងមកគូពេតទេតែជំនាញទេណាបើអត់អ្នកជំនាញទេអានឹងគឺអត់ដឹងទេបាទអញ្ចឹងឥឡូវហ្នឹងគឺមិនមិនសម្ដៅទៅលើថាអ្នកចេះមិនចេះទេគឺថាបំណងចែកចាយព័ត៌មានហ្នឹងទាំងអស់គ្នាដើម្បីឲ្យបងបងប្អូនហ្នឹងបានយល់ហើយស្វែងរកកាក់ដោះស្រាយហើយបានត្រឹមត្រូវអឺជាពិសេសហ្នឹងគឺថាមនុស្សទូទៅហើយអាវ័យដែលសំខាន់ជាងគេអ្នកអ្នកកើតជំនាញទឹកនោមប៉ែហ្នឹងហ្មងបាទដែលត្រូវចេះទៅដឹងណាអានឹងគឺអ្នកកើតហ្នឹងគឺចាំបាច់ត្រូវយល់ហ្មង បាទអញ្ចឹងហើយបានខ្ញុំបាទលើកប្រធានបដនេះយកមកជម្រាបជូនណាអឺទី1យល់ពីជំងឺទឹកនោមផ្អែមសិនតាមពិតជំងឺទឹកនោមផ្អែមយល់ហើយណាបើតែក៏ខ្ញុំភ្ជាប់សាច់រឿងគ្នាណាឲ្យបានយល់ដឹងទាំងអស់គ្នាឡើងវិញពីព្រោះពេលខ្លះបងបងបងអូនក៏យើងចូលទៅចំណុចកាត់ពេកក៏បានហើយមួយទៀតចង់ឲ្យនិកយល់ឡើងវិញបាទ ជំងឺទឹកនោមផ្អែមជាជំងឺលើសជាតិស្ករក្នុងឈាមដែលបង្កឡើងដោយលំពេងចុកខោយស្ដាប់ឱ្យទាន់ណាអឺជាជំងឺដែលបង្កឡើងដោយដោយលំពេងចុកខោយมันអាចបញ្ចេញអាំងសូលីនបានគ្រប់គ្រាន់ដែលនាំស្ករมันអស់ដល់បច្ចេកនៅក្នុងសាច់ដុំដើម្បីប្រកើនធាមពលនឹងនឹងយល់ហើយជំងឺទឹកនោមផ្អែមទឹកនោមផ្អែមទឹកនោមផ្អែមហ្នឹងអាហ្នឹងយើងពយល់ខ្លីប៉ុន្តែខ្ញុំសូមពយល់វែងឡើងវិញតិចចុះ ពាក្យថាទឹកនោមផ្្អែមខ្មៃយើងណាទឹកនោមផ្្អែមបានន័យថាមានបានន័យថាទឹកនោមនឹងវាផ្្អែមណាន័យវាអញ្ចឹងណាបាទវាផ្្អែមនឹងមានន័យថាម៉េចមានន័យថាទឹកនោមនឹងវាមានជាតិស្ករច្រើនខុសប្រកបដីណាដែលចាស់ចាស់និយាយថានោមតាណាសមករោមតានឹងណាអានឹងអានឹងចាស់ចាស់និយាយអញ្ចឹងណាបាទគឺសម្ដៅអញ្ចឹងហើយសួរថាចុះម៉េចបានមានជាតិស្ករហួសកម្រិតខ្លាំងពេកអញ្ចឹងថាវាមក2ស្ករនឹងវាមាននៅក្នុងឈាមច្រើន តែកាលណាមាននៅក្នុងឈាមច្រើនណាជាតិធម្មជាតិរបស់រាងកាយស្កចាប់ដើមស្រូបយកជាតិទឹកណាចាប់ដើមស្រូបយកជាតិទឹកទឹកនៅដំណានៅក្នុងខ្លួននេះនៅក្នុងខ្លួនទាំងអស់បាទអញ្ចឹងកំハបស្កឡើង3 4 500អញ្ចឹងទៅអញ្ចឹងស្កហ្នឹងចាប់ដើមស្រូបយកជាតិទឹកមកអ่ะបើស្រូបទៅទឹកហ្នឹងក៏នាំស្កហូរមកកាន់តម្រងនោមដើម្បីឲ្យតម្រងនោមហ្នឹងចម្រោះចោលយល់ទេវាច្រើនពេកនេះចង់យល់ចង់ចង់ចង់បើយល់អញ្ចឹងណា វាលោកក្នុងឈៀមច្រើនពេកអញ្ចឹងកំហັບស្កខ្លាំងណ៎ពេលហ្នឹងរៀងកាយវាចាប់ដើមស្រូបយកជាតិទឹកពិសាច់ដុំណ៎ពិសាច់ដុំពួករៀងកាយយើងសាច់ទឹក75%ទឹកគឺអញ្ចឹងពិសាច់ដុំពេលទឹកហោចូលទៅក្នុងណោមស្កហោចូលតម្រង់នោះ no more ស្កគេណ៎ប៉ណ្ណិចោតសំនួរសួរទៀតថាចុះមិនបានបានស្កហ្នឹងវាឡើងខ្លាំងនៅក្នុងឈៀមអញ្ចឹងធម្មតាស្កវាត្រឹមប្រមាណវាត្រឹមចន្លោះពី ពី70ទៅ100 110អីហ្នឹងស្កណាស្កចន្លោះពី70ទៅ110បាទអត់អាហ្នឹងស្ដង់ដាធម្មតានិយាយពីអ្នកអត់កើតជំងឺទឹកនោមផ្អែមអញ្ចឹងចន្លោះពី70 75ទៅ110អាហ្នឹងចាត់ទុកថាល្អហើយបាទហើយលើសពីហ្នឹងបានន័យថាចូលក្បាលទឹកនោមផ្អែមហើយណាទៅ100 120 130អីចឹងទៅហើយបើចាប់ពី150ឡើងតទៅលើអាហ្នឹងគឺទឹកនោមផ្អែមពិតទីហ៎ណា អ៊ីចឹងឥឡូវនេះយើងសួរសំណួរថាម៉េចបានស្កវាឡើងនៅក្នុងឈាមខ្លាំងវាលើសខ្លាំងខុសពីធម្មតានៅខ្លះ3 400អីចឹងទៅ2 300អីចឹងទៅមកពីអីមកពីអាំងសូលីនវាអត់គ្រប់ពពុអាំងសូលីនហ្នឹងណាយើងហៅថា insulin ដែលហៅតាមភាសាបារាំងថាអាំងសូលីនជាណែនាំស្កទៅដុតបិឆេះនៅក្នុងសាច់ដុំអ៊ីចឹងស្កដែលយើងហូបចូលទៅជាពិសេសជា t អង្គហ្នឹងបាទជា t អង្គហ្នឹងគឺថាត្រូវកែប្រែទៅស្កចូលក្នុងរសាយឈាមណាអានឹងនិយាយកាត់ទៅ ហើយស <-magnetsaría> <laughs> ្ក ੋਰ នឹង no. ត្រូវ <magnets> ប <tot be> ាននាំចេញទៅដុតប្រឆេះដុតប្រឆេះនៅ inside ដុំនោះអ្នកណាជាអ្នកដុតប្រឆេះអ្នកណាជាអ្នកនាំស្ក ੋਰ ទៅគឺអាំងសូលីនណាគឺអាំងសូលីនប៉ុន្តែឥឡូវចោតគឺត្រង់ថាអាំងសូលីនវាអត់គ្រប់គេនេះឧបមាថាត្រូវការអាំងសូលីន100ស្អាំងសូលីនបានត្រឹម80បានត្រឹម50អញ្ចឹងទៅឧទាហរណ៍អញ្ចឹងណាអញ្ចឹងនាំអាំងសូលីនទៅអត់គ្រប់ទេដូច្នេះស្ក ੋਰ វិជ្ជនាំស្ក ੋਰ ទៅអត់គ្រប់ដូច្នេះស្ក ੋਰ វិជ្ជតឡើងទៅឡើងទៅហើយ បោះស្កវិញចេញពីណាចេញពីកា பே ណាចេញពីការហូបបាយរាល់ថ្ងៃហ្នឹងស្កចេញទៅណាដល់ពេលចេញទៅអញ្ចឹងនោមអានោមអាស្កហ្នឹងបាទអាំងស៊ុលីននោមស្កទៅដុតបច្ឆេះដល់ពេលវានោមអត់នៅគោក្នុងសរសៃឈាមហើយយើងអាចដឹងទេដល់គោយូយូយូយើងអាចដឹងคลายទៅឈាមជំងឺលឹះជាតិស្កក្នុងឈាមខ្លាំងមែនទែនស្កហូរទៅទឹកដុំคลายជាតិទឹកដុំផ្អែមគេណាអញ្ចឹងយើងសួរសំណួរថាតើហេតុអីខ្វះអាំងស៊ុលីន អាំងសូលីនគឺជាអរម៉ូនមួយដែលត្រូវបានបញ្ចេញទៅដោយទៅដោយលំពេងណាបញ្ចេញទៅដោយលំពេងឃើញណាអញ្ចឹងលំពេងគឺជាសរីរាង្គមួយដែលមានកោសិការ៉បលៀនកោសិកាជាពិសេសកោសិកាដែលមានមុខងារនៅក្នុងការបញ្ចេញអាំងសូលីនគឺគេហៅថា islet of linkerhan បាទកោសិកា islet of linkerhan ហ្នឹងគឺជាក្រុមកោសិកាដែលមានតួនាទីក្នុងការបញ្ចេញអាំងសូលីនឃើញណាបាទនៅក្នុង អាក្រមនឹងទៀតមានកោសកាពិសេសមួយទៀតគេហៅថា beta cell នឹងឯងគេណាដែលវាមានទូននីទីចេញអាំងសូលីនឲ្យគ្រប់ប៉ុន្តែឡើងនឹងវាអត់គ្រប់ដោយដោយសារវាអីវាខ្សោយគេណាអញ្ចឹងកោសកាទាំងអស់ហ្នឹងគឺថាវាវាខ្សោយអស់ហើយវាអត់អាចមានសមត្ថភាពទៅចេញបានដូចមនុស្សដេជណាហើយដោយចឹងស្ក ੋਰ វាចេះលឺៗៗទៅយើងកើតមានជំងឺទឹកនោមផ្អែមណាសរុបរួមថាមកពីលំពេងខ្សោយកោសការបស់លំពេងខ្សោយគេណា យល់ហើយចឹងខ្ញុំរំលឹកឡើងវិញណារំលឹកឡើងវិញតាមពិតបងបងបងប្អូនដែលបានទស្សនាខ្សែវីដេអូជាបន្តបន្តមកនេះគឺថាអាចយល់បានហើយបាទអាចយល់បានតែប៉ិនខ្ញុំធ្វើកាប់យល់សាជាថ្មីម្ដងទៀតចុះបាទអញ្ចឹងនឹងនឹងជំងឺទឹកនោផែអញ្ចឹងណាឥឡូវខ្ញុំខ្ញុំសូមបន្តបាទយើងឃើញនេះនេះរូបភាពគេណាអឺនៅក្នុងមើមើអាចឃើញតាម YouTube ម្នាក់ដែលមើតាម YouTube មើឃើញរូបភាពគេណាលំពេងលំពេងជាសារីរៀងមួយនៅក្រៅកាបែ ការដែលយើងហូបអាហារចូលទៅភ្លៀមកាពះចាប់ដើមធ្វើការកិនបំឡែងបញ្ជូនទៅកាន់ឆ្លើមឆ្លើមបញ្ជូនបន្តចូលទៅក្នុងសរសៃឈាមពេលហ្នឹងគឺថាស្ករចាប់ដើមលំពេងចាប់ដើមបញ្ចេញអាំងសូលីនតាមដើម្បីទៅនោមស្ករឲ្យអស់ពីពីសរសៃឈាមនៅកម្រិតស្តង់ដាធ្លាក់មកនៅត្រឹម100 110អីជាដើមលាក់ចឹងទៅឃើញទេបាទបាទអឺឥឡូវយើងមើល តើនឹងមានអ្វីកើតឡើងបើកើតជំងឺទឹកនោមផ្អែមរ៉ាំរ៉ៃរយៈពេលយូរនេះអាកន្លែងនេះជាចំណេះដឹងហ่ะបើបើកើតជំងឺទឹកនោមផ្អែមរ៉ាំរ៉ៃរយៈពេលយូរតើនឹងមានរឿងអីកើតឡើងកើត5ឆ្នាំកើត10ឆ្នាំកើតលើសពីនឹងបាទអឺជំងឺទឹកនោមផ្អែមនេះយើងដឹងហើយខ្ញុំបានបញ្ញល់ខាងដើមបាញ់មិញថាជាជំងឺដែលលើសជាតិស្ករនៅក្នុងទឹកនោមនិងក្នុងឈាមឃើញទេ high score អត់អាចចេញទៅដុតបិឆេះណាដុតបិឆេះនឹងសាច់ដុំបានច្រើនទេឧបមាថាត្រូវការដុតបិឆេះនៅក្នុងសាច់ដុំប្រមាណឧទាហរណ៍ត្រូវការ100 score វាត្រូវចេញទៅ100ឥឡូវវាចេញអត់បានវាចេញអត់បានវាបានតែ50% 40% 60%អីចឹងទៅទៅតាមសមត្ថភាពរាងកាយរបស់យើងម្នាក់ម្នាក់អញ្ចឹងសរុបរួមថា score វាអត់អាចចេញពីសសៃឈាមទៅដុតបិឆេះនៅក្នុងសាច់ដុំឃើញទេ ហើយការដែលស្ករมันអាចទៅដុតបច្ឆេះនៅក្នុងសាច់ដុំនេះឯងមកពីវាខ្វះអាំងសូលីនណ៎អាហ្នឹងខ្ញុំបានបញ្យល់នៅផ្នែកខាងដើមហ្មងទុកមួយដុំសិននៅពេលដែលស្ករដុតបច្ឆេះអត់គ្រប់នៅក្នុងសាច់ដុំសួរថាតើយើងមានកម្លាំងទេឧទាហរណ៍ថាកម្លាំងគ្រៀងកាយយើងនេះដែលយើងត្រូវធ្វើការប្រចាំថ្ងៃណ៎មួយថ្ងៃមួយថ្ងៃត្រូវធ្វើការដើរហើស្អីសោះបែបយ៉ាងហ្នឹង តើយើងអាចប្រើប្រាស់ធមពលគ្រប់ទេឧបមាលើធមពលវាមានតែ5ប៉ុន្តែសេចក្តីត្រូវការប្រើដល់100តើគ្រប់ទេអត់គ្រប់ទេឃើញនេះប្រៀបដូចម៉ូតូអញ្ចឹងម៉ូតូកម្លាំងម៉ាស៊ីនតើដឹកតម្រូវ2អ្នកទេបើយើងដាក់5អ្នកទៅរួចទេអត់រួចទេឡានអញ្ចឹងដែរកូនឡានណាហើយយើងយកទៅដឹកសើឈើ60អញ្ចឹងឧទាហរណ៍ណាឬក៏ដឹកដែកដឹកស៊ីម៉ងអីទៅរួចទៅរួចទេឃើញណាវាត្រូវការធមពលទៅកាក់កម្លាំងរាងកាយអញ្ចឹងដែរ ដូចគ្នាអញ្ចឹងយើងឥឡូវនេះស្កត្រូវចេញទៅ100ដើម្បីដុតបច្ឆេះនៅក្នុងសាច់ដុំដើម្បីឲ្យបកកើនធាមពលនៃឲ្យរាងកាយយើងនឹងដើរបានត្រឹមត្រូវមានកម្លាំងកំហែងគ្រប់គ្រាន់ប៉ុន្តែឥឡូវស្កចេញអត់រួចណាដោយខ្វះអាំងសូលីនណាអានឹងទុកម្ដងមកខ្វះអាំងសូលីនលើកខ្ញុំបាយយល់យើងចេញអត់រួចដូច្នេះការដុតបច្ឆេះស្កបានតែប្រមាណបានតែ50%ឧទាហរណ៍អញ្ចឹងអញ្ចឹងវាត្រូវការ50%ទៀតយកមកពីណាឃើញទេបើដុតអត់គ្រប់ ដូចដូចយើងថាចេះដូចយើងថាលើលើយើងហូបគេឲ្យធម្មតារៀងកាយយើងប៉ណ្ណឹងត្រូវហូបម្ចានដើម្បីឲ្យមានកម្លាំងគេណាតើឥឡូវគេឲ្យតែក لاص ចានបាយគេឲ្យតែក لاص ចានគេណាគេណាហើយរៀងកាយយើងត្រូវលីសែងទៅ thua កាធួនខ្លួនដូចចឹងទៅណាតើម្ចានឬក៏២ចានអីចឹងថាថា២ចានចុះបើឥឡូវស្រាប់របបអាហារគេឲ្យតែម្ចានអញ្ចឹងវាខ្វះម្ចានទៀតនោះ ណ៎ដើម្បីបកើនធមពុលអញ្ចឹងយើងថាការបកកើតយើងទៅហោមកចានទៀតមកសិនមកណ៎អាចខ្ជិគេអាចធ្វើមិនយ៉ាងណាធ្វើមិនឲបានមកចានទៀតតាមវិធីបែបផ្សេងផ្សេងដើម្បីឲ្យគ្រប់ធមពុលបើមិនអញ្ចឹងធមពុលមានតាហាធ្វើការរំដេចទួយអស់កម្លាំងបាត់ហើយឃើញណ៎នៅក្នុងរាងកាយយើងអញ្ចឹងឯងលោកតាលោកយាយបងបងប្អូនឲ្យជ្រាបអញ្ចឹង ដល់ពេលស្កវយើងដុតបច្ឆ័យបានត50%អានេះខ្ញុំលើកឧទាហរណ៍ណាបានប្រមាណទៅតាមរាងកាយយើងឯងជាក់ស្ដែងប៉ុន្តែខ្ញុំលើកឧទាហរណ៍បើសិនស្កដុតបច្ឆ័យបានតត50%អញ្ចឹងរាងកាយនេះវាវាវាអូតូម៉ាទិចរាងកាយយើងហ្នឹងអារាងកាយហ្នឹងអាអូតូម៉ាទិចវាចាប់ដើមអីវាចាប់ដើមប្រើប្រាស់ប្រូតេអ៊ីនដែលមានស្រាប់នៅក្នុងរាងកាយយើងព្រោះសាច់ឈាមយើងសៀប្រូតេអ៊ីនណាវាចាប់ដើមប្រើប្រាស់ អីកេប្រើប្រាស់ជាតិខ្លាញ់ណាហើយនឹងប្រូតេអ៊ីននឹងដើម្បីដុតអាខ្លាញ់នឹងប្រូតេអ៊ីននឹងបកកើតធម៌ពុលបង្រគ្រប់ការខ្វះខាតណែអាហ្នឹងអាហ្នឹងឯងយើងត្រូវយល់ណាអញ្ចឹងហើយបងបងប្អូនណាដែលកើតជំងឺទឹកនោមផ្អែមក្តីមិនទាន់កើតប្តីគួរតែយល់ចំណុចហ្នឹងឲ្យច្បាស់ស្ដាប់ឲ្យតរស្ដាប់ឲ្យតរខ្ញុំធ្វើធ្វើការវេកញែកឲ្យបានច្បាស់ម្ដងទៀតនៅចំណុចហ្នឹងណាតកតងទៅនឹងមនុស្សយើងដែលមានធម៌ពុលវិញមកពីស្ករ ដល់ລະពេលអ្នកកើតទឹកនោមផ្អែមស្ក ੋਰ វាចេញទៅដុតនៅក្នុងសាច់ដុំវាអត់គ្រប់ការដែលចេញទៅដុតនៅក្នុងសាច់ដុំអត់គ្រប់វាមកទៅខ្វះអាំងសូលីនជាអ្នកណែនាំផ្លូវជាអ្នកដឹកមកហើយអ្នកណែនាំផ្លូវអាំងសូលីនហ្នឹងវាតេកតុងលំពេងខាងដើមមកអានឹងទុកមួយដុំណានិយាយខាងដើមរួយហើយប៉ុន្តែឥឡូវនេះស្ក ੋਰ ដុតបច្ចេកបានតែ50%ប៉ុន្តែរាងកាយយើងវាត្រូវការ100ដល់ລະពេលវាត្រូវការ100 យើងមិនដឹងយកពីណារាងកាយពួកពួកយើងវាវាអត់គ្រប់ដើម្បីឲ្យសមត្ថភាពរាងកាយយើងនឹងវាដើរបានធ្វើការបានមិនហត់មិននឿយណែមិនមិនមិនបញ្ហាណែអញ្ចឹងគឺរាងកាយនេះវាចាប់ដើមប្រើប្រាស់នៅប្រូតេអ៊ីនឲ្យនឹងជាតិខ្លាញ់ដែលមានស្រាប់ណែស្រាប់តែដល់គេណែអញ្ចឹងរាងកាយវាប្រើប្រើប្រូតេអ៊ីនហើយជាតិខ្លាញ់ដែលមានស្រាប់ហ្នឹង ប្រើអានឹងម្ដងបន្តិចម្ដងបន្តិចដើម្បីប្រគ្រប់ទៅដុតអាប្រូតេអ៊ីនឲ្យនឹងខ្លាញ់ហ្នឹងដើម្បីបកើនធ am ពុលដូចយើងខ្ជិីសាំងគេយកមកប្រើអញ្ចឹងណាមូតូគេសាំងទីឲ្យចាក់2លីត្រយើងមាន1មីលីត្រដើម្បីទៅដល់ចម្ងាយ100គីឡូហ្នឹងឧទាហរណ៍អញ្ចឹងយើងត្រូវខ្ជិីសាំងគេមីលីត្រទៀតឃើញទេធ្វើម៉េចបានសាំងមីលីត្រទៀតដើម្បីមូតូនឹងទៅដល់បើអញ្ចឹងទៅមិនដល់ទេ រាងកាយដូចគ្នាអញ្ចឹងគេណាដល់រាងកាយវាមានទៅខ្ជិពីណាក្រៅពីនឹងកើតវាខ្ជិតែប្រូតេអ៊ីនវាខ្ជិតែអាជាតិខ្លាញ់នៅក្នុងរាងកាយខ្លួនឯងស្រាប់ហ្នឹងយកទៅដុតដើម្បីបកគ្រប់ឲ្យរាងកាយហ្នឹងដើរគេណាត្បូងយើងយើងយើងកើតដំណក់ដំណងប៉ែមត្បូងត្បូងហ្នឹងគឺថាកម្លាំងកំហែងហ្នឹងណែល្អអត់អត់តตอนអីនេះប៉ិនដល់កើតយូរឆ្នាំទៅរាំរៃទៅកម្លាំងកំហែងចាប់ដើមថយយ គេនឹងចាប់ដាំថយទៅថយទៅគេណាពីព្រោះអាំងសូលីនវាជាខ្វះទៅស្ករវាជាកើនឡើងណែអានឹងអញ្ចឹងគេណាហើយរាងកាយចាប់ដឹងខ្ជិអាអាណែប្រូតេអ៊ីនហើយជាតិខ្លាញ់នឹងយកទៅដុតប្រឆេះរាល់ថ្ងៃហើយយើងអាចដឹងខ្លួននេះយើងអាចដឹងខ្លួននេះបាទដុតមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចរាប់ខែរាប់ខែរាប់ឆ្នាំច្រើនខ្លះ5ឆ្នាំ10ឆ្នាំដល់ទៅវាដុតយូយូទៅយ៉ាងម៉េចដុតយូយូទៅគឺអស់ខ្លាញ់ ឧបមាថាខ្លាញ់វាមាន100ដុតយូរៗទៅខ្លាញ់វាអស់នៅសល់តើ20 30%ប្រូតេអ៊ីននៅក្នុងខ្លួនដែលមានស្រាប់នេះដុតយូរៗទៅអស់ដូចគ្នាណ៎ហើយអាចយើងក៏អត់បញ្ចូលពីខាងក្នុងទៅទេណ៎យើងអត់បញ្ចូលអត់អសស្័យយើងអត់បញ្ចូលពីខាងក្រៅទៅទេណ៎យើងអត់ដឹងនោះហើយយើងអត់យល់នោះអញ្ចឹងវាចេះតែដុតតែរាងកាយហ្នឹងតម្ងន់វាដួលទាំងស្រុងវាដុតសិន វាខ្ជិអាខ្លាញ់ខ្ជិប្រូតេអ៊ីននឹងយកមកដុតបច្ឆេះដើម្បីបកើនធ am ពុលសិនណាតម្ងំតើវាអស់អានឹងអានឹងអានឹងចាំគិតក្រោយទៀតរាងកាយវាចឹងបើប៉ុន្តែសំខាន់វាដុតឲ្យដាល់សិនពេលហ្នឹងគេណាអានឹងខ្ញុំចង់បញ្យល់ដល់ទៅយូយូតើវាយ៉ាងម៉េចយូយូតើពេលដែលរាងកាយនឹងបាត់បង់បាត់បង់ជាតិប្រូតេអ៊ីនច្រើនបាត់បង់ជាតិខ្លាញ់ច្រើនពេលនោះយើងចាប់ដើមកើតមានបញ្ហាមួយគេហៅថា metabolic disorder of the body ណាឃើញទេចាប់ដើមកើតនៅបញ្ហាគេហៅថាប្រព័ន្ធសម្យោគរបស់រាងកាយខូចខាតអាហ្នឹងឃើញទេហើយអត់ដឹងខ្លួនទេអត់ដឹងខ្លួនទេមនុស្សម្នាក់ម្នាក់អត់យល់តែហ្នឹងនេះអត់យល់ហ่ะបាទអញ្ចឹងហើយបានថាគួរតែយល់ណាគួរតែយល់ឲ្យច្បាស់ព្រោះមនុស្សត្រូវការស្គាល់ដើម្បីឲ្យខ្លាំងដល់ពេលស្គាល់វាអត់គ្រប់អញ្ចឹងធ្វើម៉េចរាងកាយហ្នឹង អើទៅមិចរួចធ្វើការមិចបានល្អមិចមានកម្លាំងដូច្នេះដើម្បីប្រកបមានរៀងកាយនេះវាខ្ចីអាខ្លាញ់ជ័យប្រូតេអ៊ីនយត់ដុតបន្ថែមណាដល់យូរយូរទៅអាសរីរាងដែលមានខ្លាញ់ដែលមានប្រូតេអ៊ីនហ្នឹងយូរទៅស្គមទៅស្គមទៅណាខ ساوي ទៅខ ساوي ទៅឃើញទាំងពីសាច់ដុំទាំងពីជាតិខ្លាញ់អីយូរដៃហ្នឹងសាច់ឈាមហ្នឹងប្រីកប្រោកអត់មានសាច់ណែនគេទេគេសាច់គេណែនដោយសារអីដោយសារវាមានខ្លាញ់ដោយសារវាមានប្រូតេអ៊ីននៅក្នុងសាច់ដុំសាច់អីហ្នឹងច្រើន ហើយដល់ពេលអ្នកកើកទំនោមផ្អែមយូយ៉ាងម៉េចដែរសាច់ប្រោកប្រោកឃើញទេសាច់ប្រោកប្រោកកព្រឹសហើយមើលទៅស្បែកនឹងស្ងួតមើលទៅយូរកើកដោយខ្ញុំលើកឡើងអញ្ចឹងថាអ្នកជំងឺទំនោមផ្អែមហ្នឹងពេលខ្លះគេគាត់តែមើលរូបរាងគេដឹងកម្រងទំនោមផ្អែមបាត់ហើយវាខូចប្រព័ន្ធសម្យករាងកាយហើយហើយចាប់ដើមខូចប្រព័ន្ធសម្យកអាហ្នឹងពេលហ្នឹងជំងឺរុំខ្លួនដែរជំងឺរុំខ្លួនដែរអញ្ចឹងបាននៅក្នុងគោលការណ៍បច្ចៈថា ជំងឺទឹកនោមផ្អែមមិនមែនគ្រាន់តែជំងឺពាក់ព័ន្ធទៅនឹងការខ្វះស្ការខ្វះខាតស្ករទេវាជាជំងឺដែលបង្កឲ្យខូចប្រព័ន្ធសរីរាងកាយទាំងមូលឃើញទេហើយយើងអត់ដឹងហ៎យើងអាចដឹងខ្លួនហ៎ដល់អញ្ចឹងអ្នកជំងឺកន្លែងហ្នឹងតែត្រូវរងគ្រោះបន្តិចម្ដងបន្តិចម្ដងដោយអត់ដឹងខ្លួនហើយมันយូរមិនចាប់មួយឆ្នាំពីរឆ្នាំក្រោយដួលភីងឃើញទេបាទអញ្ចឹងអានេះខ្ញុំចង់ពន្យល់ឲ្យបងបងប្អូនបានជ្រាបអញ្ចឹងណាស្ដាប់ឲ្យបានឃើញទេស្ដាប់ឲ្យយល់កន្លែងហ្នឹងបាទសំខាន់ណាស់បាទ ខូចប្រព័ន្ធសម្យោគរាងកាយបាទឥឡូវខូចប្រព័ន្ធសម្យោគនឹងយ៉ាងម៉េចអវ័យតើគេហៅថាខូចប្រព័ន្ធសម្យោគរបស់រាងកាយបាទខូចហ្នឹងគេហៅ physical metabolic disorder ណាជាប្រភេទបញ្ហាសុខភាពឬក៏ជំងឺដែលបង្ហាញថារាងកាយមានច្រើនពេកឬខ្វះខ្លាំងពេកនៅអវ័យដែលជួយឲ្យរាងកាយមានសុខភាពល្អអូខេណាអាខូចប្រព័ន្ធសម្យោគហ្នឹងអញ្ចឹងពាក្យថាខូចប្រព័ន្ធសម្យោគបានន័យថាម៉េច បានណេថាជាប្រភេទជំងឺឬក៏បញ្ហាសុខភាពដែលរាងកាយនឹងមានស្អីច្រើនពេកឬក៏មាននឹងតិចជ្រុលពេកដែលมันអាចធ្វើឲ្យសុខភាពរលបាត់នេះអាហ្នឹងអញ្ចឹងហ่ะតตอนនេះตอนនេះហ្នឹងហ៎អញ្ចឹងគេហៅថា Metabolic Disorder អាហ្នឹងយើងនិយាយជំងឺខូចប្រព័ន្ធសម្យកទូទៅណាទូទៅគេអាចទៅនិយាយអីណាដែលអញ្ចឹងស្ដាប់ឲ្យទាន់ជំងឺខូចប្រព័ន្ធសម្យករបស់រាងកាយហ្នឹងបង្ហាញថារាងកាយហ្នឹង ដែលមានបញ្ហាសុខភាពហើយវាមានអាអវ័យនៅក្នុងខ្លួននឹងច្រើនហួសកម្រិតឬក៏អត់មានទៅវិញអត់មានគឺអត់មានហួសកម្រិតរហូតដល់ធ្វើរាងកាយនឹងឡើងមានសុខភាពល្អអាហ្នឹងអញ្ចឹងគេហៅថាខូចប្រព័ន្ធសម្យកណាបើថាមានខ្លាញ់ខ្លាញ់ហើយដល់ហួសកម្រិតហើយបើថាអត់ខ្លាញ់អត់សោះដល់បងបាទអាហ្នឹងអញ្ចឹងណាបើថាសាច់ដុំសាច់ដុំជ្រុលណាបើថាអត់សាច់ដុំអត់ណាអញ្ចឹងនិយាយអញ្ចឹងណា ណ៎អានឹងអានឹងគេហៅថាខូចប្រព័ន្ធសម្យកចំណែកអ្នកទឹកនោមផ្អែមនេះតើកាលណាខូចប្រព័ន្ធសម្យកខ្លាញ់អស់ខ្លាញ់អស់ប្រូតេអ៊ីនអស់ពិបោឲ្យអីបានអស់ mau 2ខ្លាញ់ហើយនឹងប្រូតេអ៊ីននឹងត្រូវបានប្រើប្រាស់ប្រចាំថ្ងៃដើម្បីបកគ្រុបធាមពលដែលខ្វះស្គរនោះគេណាហើយដល់អញ្ចឹងអ្នកជំងឺយ៉ាងម៉េចចាប់ដើមស្គមចាប់ដើមស្គមចាប់ដើមអឺមើលទៅសាច់ឈាមនឹងមិនធ្លុះមិនថ្លាស្លេក បាទងាកឈឺងាកឈឺអឺនិយាយដល់ខ្ញុំថាដល់ដំណាក់កាលខូចប្រព័ន្ធសម្យកជំងឺរុំខ្លួនហ្នឹងមកបាទជំងឺរុំខ្លួនណាតាំងពីអាតម្រង់នោមក៏ចាប់ដើមតាំងពីអាលឹះឈាមតាំងពីអាបេះដូងតាំងពីឈឺក្បាលតាំងពីស្ពឹកសពន្ធតាំងពីក្អាយបាត់ដៃបាត់ជើងអានេះចាប់ដើមខូចប្រព័ន្ធសម្យកហើយ បាទរឿងច្រើណារឿងច្រើណាអញ្ចឹងឲ្យបានខ្ញុំចង់ពន្យល់ជួនបងបងបងអូនឲ្យបានជ្រាបពីរឿងហ្នឹងណាណេះឈឺឈឺនេះឈឺលុះហែងសពបែបយ៉ាងរកកលមិនឃើញហើយយើងជិតទៅរកហើយទៅរកការព្យាបាលធម្មតាទៅឈឺហើយរកការព្យាបាលដល់ពេលទៅរកការព្យាបាលទៅធ្វើមិនទៅដល់គេដាក់បំបត្តិឈឺចាប់ទៅដល់គេដាក់អញ្ចេះដាក់អញ្ចោះសពបែបយ៉ាងអញ្ចឹងទៅយូរទៅឆ្នាំហ្នឹងហើយមកស្បោមកស្បោមកកតោមកកតោមិនដឹងលេបឯណាទុករណីទេ ហ ma ើយលេបមកមិនបើមកខូចប្រ no ព័ន្ធសម្យកហើយ <it3> ហ្នឹងឃ you know. ើញទេហើយលេបលេបធ្វើម៉េចបើខូចប្រព័ន្ធសម្យកហើយហ្នឹងឃើញទេអញ្ចឹងឲ្យយល់ la ចំណុចហ្នឹងណាបាទអញ្ចឹងឥឡូវយើងមើលដល់ទៅពេលនិយាយពីរឿងព្យាបាលណាពេលយើងព្យាបាលព្យាបាលយើងយើងធម្មតាទឹកនោមផ្អែមត្រូវធ្វើម៉េចមិនព្យាបាលដោយប្រាអឧសត់ថ្នាំទឹកនោមផ្អែមមិនចឹងហ្អេបាទឬក៏ចាក់អាំងសូលីនណាអាចាក់អាំងសូលីនប្រភេទធ្ងន់ អាថ្នាំទឹកនោមផ្អែមប្រភេទស្រាលណាអស់ពីពីពីស្រាលទៅបានវិលចូលធ្ងន់ចាក់អាំងសូលីនគេណាអញ្ចឹងព្យាបាលជាទូទៅយើងលេបថ្នាំឥឡូវយើងគិតលេបថ្នាំតើថ្នាំវិធ្វើការយ៉ាងម៉េចថ្នាំទឹកនោមផ្អែមមានច្រើនប្រភេទច្រើនសន្ធានណាសពថ្ងៃមានពួកវិទ្យាសាស្ត្រវិជ្ជាអភិវឌ្ឍន៍ទៅឥឡូវយើងមើលថ្នាំជាទូទៅដូចជាថ្នាំភីកច្រើនដែលមនុស្សប្រើគេហៅថា메트포រ민 ណ uh, uh, ៎ឬ with, ក <inaudible> nah, ៏ពេញបាទពិសាពេញគេហៅថាបៃគ្រូណៃណ៎ប៊ីគ្រូណៃមេតហ្វមិនឬក៏ហៅមេតហ្វមិនទៅទេថ្នាំទឹកនោមផ្អែមអស់ហ្នឹងវាធ្វើការតាមរយៈការកាត់បន្ថយជាតិស្ករដោយកាត់បន្ថយការស្រូបជាតិស្ករក្នុងថ្លើមនឹងជួយឲ្យកោសិកាហ្នឹងប្រើស្ករឲ្យមានប្រសិទ្ធភាពយើងយើងស្ដាប់ស្ដាប់ស្ដាប់នៅប្រភេទថ្នាំហ្នឹងតើវាធ្វើម៉េច ពពុះហ្នឹងវាកាត់បន្ថយស្ក ੋਰ ឃើញណាអាធ្នំអាធ្នំពេតធ្នំទឹកដងប្អែមហ្នឹងកាត់បន្ថយស្ក ੋਰ ណាដោយកាត់បន្ថយការបញ្ចេញស្ក ੋਰ ក្នុងថ្លើមមានន័យថាម៉េចអឺធម្មតាស្ក ੋਰ វានៅក្នុងថ្លើមអឺអឺក្នុងថ្លើមហ្នឹងស្ក ੋਰ ដែលយកទៅប្រើហ្នឹងវាត្រូវស្តុកទុកនៅក្នុងថ្លើមហ្នឹងអញ្ចឹងធ្នំហ្នឹងវាទៅធ្វើគំអយឧបមាថាឥឡូវឧបមាថាអឺ ឧបមាថាថ្លើមវាបញ្ចេញស្ករ100ណាចូលទៅក្នុងសរសៃឈាមអញ្ចឹងថ្នាំហ្នឹងចូលទៅវាកាត់បន្ថយឲ្យបញ្ចេញបានត្រឹមតែ50%ឬក៏60%អីចឹងទៅឃើញណាអាហ្នឹងអាមេតហ្វូមីនហ្នឹងអាថ្នាំថ្នាំប្រភេទហ្នឹងណាថ្នាំហ្នឹងគឺប្រភេទវាធ្វើអញ្ចឹងមានន័យថាបើថ្លើមវាត្រូវចេញបញ្ចេញ100វាកាត់វាធ្វើម៉េចឲ្យថ្លើមទុកឲ្យជាប់កុំឲ្យបញ្ចេញច្រើនពេកអាហ្នឹងអញ្ចឹងហ่ะបាទហ្នឹងប្រភេទថ្នាំមេតហ្វូមីនទាំងនោះពេទ្យគេធ្វើអញ្ចឹង ហើយជួយឲ្យកោសកាណោកោសកាដែលត្រូវស្រូបយកស្កហ្នឹងគឺថាជំរុញវាស្រូបបានច្រើនឃើញទេបាទអញ្ចឹងថ្នាំហ្នឹងត្រូវត្រូវធ្វើការអញ្ចឹងឃើញទេវាអត់មានតេកតងអីជាមួយនឹងការចិញ្ចឹមតរទៅសោះណែវាវាអត់តេកតងនឹងការស្ដារការការការជ្រុំច្រែងធ្វើឲ្យប្រព័ន្ធសម្យកដើររីអត់ទេវាគ្រាន់តែជួយធ្វើម៉េចកុំឲ្យស្រូបចូលស្កច្រើនបញ្ចេញស្កទៅឆ្លងច្រើនពេកព្រោះស្កវាផ្ដុកៗក្នុងថ្លើម ហើយជួយឲ្យកោសិកាផ្សេងផ្សេងស្រូបស្ករបានច្រើនអញ្ចឹងស្ករក៏វាអាចល្អមកវិញណាអាហ្នឹងយើងស្ដាប់អញ្ចឹងស្ដាប់ហ្នឹងទី1ថ្នាំ Metformin ថ្នាំមួយទៀតដែលគេហៅថា Thiazole เอ่อ Lidinole เอ่อ Lidinedion ណាជាប្រភេទថ្នាំដែលគេរੋឃើញណាឬក៏ Glitazone និងប្រភេទថ្នាំទឹកដុំផ្អែមដែរប្រភេទថ្នាំទឹកដុំផ្អែមហ្នឹងគឺថាវាជួយ ណ៎អាំងសូលីនធ្វើការបានល្អនឹងកាត់បន្ថយជាតិស្ករបាននៃថាវាទៅធ្វើຫມិច្ឲ្យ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 អាំងសូលីននឹងធ្វើការបានល្អនៅពពុះធ្នំហ្នឹងបាទមាននេះអាំងសូលីនដែលមានស្រាប់ហ្នឹងធ្វើការឲ្យបានល្អណ៎ដើម្បីទៅបំលែងទៅនំស្ករយ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងទៅឃើញណ៎បាទហើយជួយដើម្បីកាត់បន្ថយជាតិស្ករហ្នឹងឯងកាលណាអាំងសូលីនធ្វើការបានល្អអាហ្នឹងក៏កាត់បន្ថយជាតិស្ករទៅណ៎អាហ្នឹងយើងឃើញប្រភេទធ្នំ글 िटा ゾンហ្នឹងគឺវាធ្វើការអញ្ចឹង អើលក្ខណ <prosêm> ៈម <ka> um <?popular> ួយទៀតថ <sharp> ្នាំមួយទៀតគេហៅថាស៊ុលហ្វូនីលូរៀនិងថ្នាំមួយទៀតបញ្ចូលគ្នា២មុខបញ្ចូលគ្នាអាហ្នឹងទឹកនោមផ្អែមគេហៅមេក្លីទីណៃតមេក្លីទីណៃតណាថ្នាំទឹកនោមផ្អែមប្រភេទហ្នឹងក៏វាជួយជំរុញលំពេងឲ្យបញ្ចេញអាំងសូលីនច្រើនជាងមុនឃើញទេបាទនេះថានេះលំពេងដល់ពេលផឹកទៅវាវារំញោចឲ្យវាបញ្ចេញ អោបិជិញមានគេថាដូចបខំឲ្យវាបិជិញអញ្ចឹងណាណាដូចក្មៃយើងថាគក់ឲ្យចិញក្អួតចាក់ឲ្យចិញទឹកគេណាឧទាហរណ៍ណាបាទអញ្ចឹងបខំហ្មងបខំឲ្យហ្អាយចិញខ្លាំងចិញខ្លាំងណាអានឹងអញ្ចឹងណាដើម្បីឲ្យគ្រប់ព្រោះធម្មតាជំងឺទឹកនោមផ្អែមនេះវាខ្វះអាំងសូលីនអញ្ចឹងបខំទៅធ្វើម៉េចណាពេលដែលផឹកទៅវារំញោចឲ្យឲ្យពពុះលុំពេងធ្វើកាយខ្លាំង អឺដើម្បីបញ្ចេញអាំងសូលីនឃើញណាអានឹងប្រភេទថ្នាំអញ្ចឹងដែរខ្ញុំលើក1 1 2 2 3 4ថ្នាំនឹងយកមកមកជាៀបជូនហើយថ្នាំភាកច្រើនគឺធ្វើការអញ្ចឹងមួយទៀតថ្នាំមួយទៀតគេហៅ DPP-4 inhibitor ប្រភេទថ្នាំនេះគឺជាថ្នាំដែលជំរុញលំពេងបញ្ចេញអាំងសូលីនច្រើននិងកាត់បន្ថយស្ករឃើញទេ បាទប្រភេទថ្នាំហ្នឹងគឺដូចគ្នាអញ្ចឹងជំរុញឲ្យអាលំពេងបញ្ចេញអាំងសូលីនកាន់តែច្រើនគេហ្នឹងភាកច្រើនអញ្ចឹងប្រភេទថ្នាំមួយទៀតគឺគេហៅថា SGLT2 inhibitor ជួយទប់កាត់ស្ករកុំឲ្យស្រោបចូលក្នុងតម្រងនោមនិងជួយបញ្ចេញចោលតាមតម្រងនោមបាទមានន័យថាស្ករវានៅក្នុងឈាមអានេះតម្រងនោមបាទអានេះតម្រងនោមអញ្ចឹងឈាមវារត់ចូលតម្រងនោម ហើយវាហត់ចេញមកតម្រង់មកផ្នែកមួយទៀតទីស័យជាមួយទៀតអញ្ចឹងថ្នាំនឹងវាទៅធ្វើម៉េចថ្នាំនឹងវាទៅកាត់បន្ថយកុំឲ្យស្កនឹងរុលចូលមកខ្លួនវិញឲ្យវាធ្លាក់ទៅតាមទឹកណូមិនអស់ទៅគេណាអញ្ចឹងខ្ញុំគ្រាន់តែលើកពីមុខងាររបស់ថ្នាំនេះមួយនេះមួយយកមកជម្រាបជូនបងបងប្អូនឲ្យបានជ្រាបគេណាអញ្ចឹងវាធ្វើអញ្ចឹងហ่ะវាធ្វើការអញ្ចឹងហ่ะណែសំណួរសួរថាតើ ថ្នាំទាំងអស់នោះមានបានធ្វើការណាមួយដើម្បីទៅជួសជុលឬក៏ចិញ្ចឹមឯងចម្លើយថាអត់សោះអត់មានតែទៅបខំមានតែទៅបខំឃើញទេលំពេងកំពុងតែកំពុងតែខ្សោយណាហើយយើងប្រើថ្នាំដើម្បីបុកវាឲ្យចេញលុទឹកលំពេងកានខាងទឹកអាំងសូលីនកានខាងឃើញទេ ប្រៀបដូចថាកោកំពុងឆឺហើយយកវាមកទៅហើយចាក់ចលួយឲ្យវាដឹកឲ្យធន់គេនេះឧទាហរណ៍អញ្ចឹងណាបាទអាហ្នឹងអញ្ចឹងខ្ញុំចង់ប្រៀបធៀបឲ្យយល់អញ្ចឹងណាប្រៀបធៀបឲ្យបងៗប្អូនៗបានជ្រាបយល់ពីរឿងថ្នាំទឹកដុំប្អែងវាធ្វើការបែបហ្នឹងគេណាបាទភាកច្រើនគឺថ្នាំអញ្ចឹងថ្នាំខ្លះទៀតជួយទប់ស្កាត់កុំឲ្យស្រូបស្ករចេញពីពូវៀនគេណាជួយទប់ស្កាត់កុំឲ្យស្រូបស្ករកុំឲ្យមានការបំលែងស្ករខ្លាំងពេកគេណា ធនាំក្លាសជាតិគឺជួយនៅក្នុងការទប់ថ្លើមកុំឲ្យប្រ chainId ស្ករច្រើនពេកណែអញ្ចឹងអ្ហ៎ឃើញណែបាទអញ្ចឹងគឺបើយើងសិក្សាពីធនាំគឺថាអត់បើអត់មានធនាំណាដែលមានទួលនេទីនៅក្នុងការជុះជុលរាងកាយជាពិសេសគឺថាចិញ្ចឹមកោសិកាដែលកំពុងតែឈឺរបស់លំពេងហ្នឹងឲ្យដើឡើងវិញទេអត់មានទេណែអញ្ចឹងបងប្អូនៗគួរតែយកចំណុចនៅបានជ្រាបណែ អ <laughs> ពេលសម្រាប់ពពួកឆ្នាំទឹកនោមផ្អែមហ្នឹងវានៅស្កលល្អហ្នឹងដោយសារលំពេងហ្នឹងវានៅដើរណាដោយសារលំពេងវានៅល្អវាមិនទាន់ខូចទាំងស្រុងទេតែនៅថ្ងៃណាមួយណាទៅខាងមុខអាច2ឆ្នាំអាច3ឆ្នាំអាច4ឆ្នាំអាច5ឆ្នាំអាស្រ័យទៅលើការថែទាំសុខភាពយើងល្អមិនល្អយ៉ាងណាបើពេលណាមួយដែលដែលលំពេងនេះ កោសិកាលំពេងនេះវាលែងធ្វើការទាំងស្រុងដោយនឹងជំងឺទឹកនោមផ្អែមប្រភេទទី1ហ្នឹង។ Taiwan Diabetes យើងមាន2ទឹកនោមផ្អែមមាន Taiwan Diabetes and Type 2 Diabetes ណាវាមានពីរប្រភេទហ្នឹង។បាទពេលណាដែលជំងឺទឹកនោមផ្អែមប្រភេទទី2ហ្នឹងទី1ខ្ញុំអត់និយាយណាទី2ហ្នឹងព្រោះទី1យើងដឹងថានឹងខ្ញុំបកស្រាយរឿងទឹកនោមផ្អែមហ្នឹងច្រើនណាស់នៅក្នុងអឯកសារមើល YouTube ទៅបាទ ពេលណាដែលដែលជំងឺដំណងផ្អែមប្រភេទទី2ហ្នឹងដែលយើងលេបថ្នាំហើយស្ក ੋਰ នៅល្អហ្នឹងណាចង់បើកយល់អាស្ក ੋਰ នៅនឹងដោយថាឥឡូវលេបទៅស្អាតនៅស ਾਲ 120 110 111 12 100 130 150ដែលវានឹងប៉ុណ្ណឹងណាដោយសារអីដោយសារលំពេងហ្នឹងនៅបកែដែរទេសាតាលំពេងហ្នឹងខោយលេងបច្ចេក្យអាំងសូលីនបានសោះនោះ អានឹងគឺថ្នាំដាក់លេងត្រូវហើយដូចនេះស្កលឡើងខ្ពស់យកមែនតេនបាទស្កលចាប់ដើមឡើងហើយថ្នាំលេងត្រូវហើយអានឹងបាទដល់ទៅពេលស្កលឡើងខ្លាំងយកមែនតេនធម្មតាមនុស្សយើងតែស្កលឡើងខ្លាំងហើយវាវល់បាត់ហើយវាស្្អិតវាព្រិលភ្នែកវាអស់កម្លាំងវាឈឺបាត់ហើយគេនេះស្កលឡើង3 4 500សន្លប់ឥឡូវនឹងកៀងបេដូងឥឡូវគេនេះដូចនេះយើងត្រូវសង្គ្រោះបន្តទៅដល់ពេទ្យគេធ្វើទេ នៅពេលដែលជួសស្ករទៅលើឡើង4 500ដូច្នេះมันអាចនៅបានទេដាច់ខាត់ត្រូវបុកអាំងសូលីនបិចូលអាំងសូលីនសពនិមិត្តណាគេហៅតា synthetic synthetic insulin បាទអាំងសូលីនហ្នឹងគេបរិលឹកមកដើម្បីជួយនូវអាធ្នំដែលຕົកលេងបាននូវនៅពេលណាដែលយើងវាអត់មានអាំងសូលីនសោះនៅក្នុងខ្លួនណានៅពេលណាដែលយើងអត់មានអាំងសូលីនសោះស្ករវាត្រូវតែឡើងដោយស្វ័យប្រវត្តហើយអាហ្នឹងហូ ស្អាត់អត់អត់អាំងសូលីនគឺស្គ or ត្រូវឡើងដាច់ខាតឃើញដូច្នេះគេត្រូវចាក់អាំងសូលីនដើម្បីបញ្ចូលនៅជួយធ្វើយ៉ាងណាឲ្យស្គ or ហ្នឹងវាមកចុះទៀតវិញណាពីព្រោះស្គ or វាលែងអអាំងសូលីនមិនអត់មានឥឡូវយើងបែទៅទៅសួរសំណួរថាចុះមិនបានអាំងសូលីនអឺវាលែងមានទៅហើយ100ពីមុនឧបមាថា ជាជំងឺទឹកនោមផ្អែមយើងថាខ្វះអាំងសូលីនពីមុនខ្វះប្រមាណឧបមាថា100ខ្វះត្រឹមតា60%ទេឬអាចច្រើនខ្វះត្រឹម30%ទេណាអញ្ចឹងដាក់ថ្នាក់មកនឹងគេនេះដាក់ថ្នាក់មកស្គាល់តួពជាប់ដល់ថ្ងៃក្រោយទៅយូរយូរទៅអាំងសូលីនខ្វះត្រឹមខ្វះដល់40%ដល់យូរឆ្នាំទៀតទៅខ្វះសល់60%ដល់យូរឆ្នាំទៀតទៅខ្វះនៅសល់ខ្វះ70% 80%ខ្វះ90% គុ do, ំវ pues? eh. ¿Sí? ៉ះរហូតទៅដល់95%ចឹង0.5%ប្រើការលេងកាល់បដោយឃើញណាអញ្ចឹងអាថ្នាំហ្នឹងអាថ្នាំដែលយើងលេបប្រចាំដើម្បីទប់ស្កាត់ហ្នឹងគឺលេងត្រូវហើយណាដូច្នេះអាំងសូលីនគ្រូពេទ្យទៅចាក់អាំងសូលីនបើមិនចាក់អាំងសូលីនសឹងគ្រោះទេមនុស្សទៅត្រូវស្លាប់ត្រូវកាំងបេះដូងត្រូវដាច់ខ្យល់អីយ៉ាងណាអញ្ចឹងទៅណាព្រោះស្ករវាឡើងខ្លាំងតែស្ករឡើងខ្លាំងវាត្រូវកាំងបេះដូងបុកខូចភ្នែកណាខូចតម្រងនោមអីទៀតអាហ្នឹងគឺរឿងច្រើនតទៀតណាចាំពន្យល់អញ្ចឹងណា ហេតុដូច្នេះហើយគេត្រូវប្រប្រអាំងសូលីនដើម្បីចាក់បញ្ចូលឲ្យគ្រប់គ្រងបើមិនយងសួរសំនួរយើងសួរសំនួរថាចុះមិនបានបានបានថ្នាំអាកឡងមកប្រើត្រូវនឹងហៃបែទៅជាលេងត្រូវតទៅហើយបែទៅដាក់ទៅស្គរលេងចុះដោយខ្ញុំពន្យល់ខាងដើមអញ្ចឹងថាការដែលដាក់ថ្នាំលេងចុះវាមានមូលហេតុមូលហេតុគឺដោយសារអីដោយសារតែ បងនិយាយពីមុនដាក់ថ្នាំត្រូវទាំងដុំផ្អែមហ្នឹងណាយើងដាក់ថ្នាំនៅនៅនឹងចេះដោយសារវាមានអាំងសូលីនលំពេងហ្នឹងវានៅធ្វើការបានខ្លះអាចបានប្រមាណយ៉ាងចឹងទៅឧទាហរណ៍បាន60% 70%ឥឡូវហ្នឹងដាក់តាមលែងត្រូវហ្នឹងគឺលំពេងហ្នឹងវាលែងវាលែងធ្វើការវាធ្វើការបានត្រឹម30%បានត្រឹម20%បានត្រឹម10% 5%មានន័យថាខ្វះអាំងសូលីនហើយគេណាលំពេងលែងធ្វើការមកពីអាកោសិកាបេតាសែល ឬក៏គេហៅថាក្រុំកោសេកាដែលជាភាសាអង់គ្លេសហៅថា islet of linguhans ណាអាក្រុំកោសេកាដែលមានទូនីទីបច្ចែងអាំងសូលីនហ្នឹងវាលែងធ្វើការតល់តេះសោះនៅពេលដែលលែងធ្វើការតល់តេះសោះអាំងសូលីនបច្ចែងអត់បានឬក៏បានដែរបានมันអាចយកទៅប្រើការបានដូច្នេះស្កត្រូវតឡើងដោយស្វ័យប្រវត្តកាលណាស្កឡើងដោយស្វ័យប្រវត្តពេទគេត្រូវបុកអាំងសូលីនបញ្ចោលហើយចាក់ក្បាលពោះចាក់ដើមដៃណាប៉ុន្តែចាក់ក្រោមស្បែក បាទប៉ុន្តែវាមិនបែបនិយាយពីប្រសិទ្ធភាពនៃនៃនៃប្រៀបធៀបរវាងអាំងសូលីននៅក្នុងខ្លួនយើងមានស្រាប់ហើយនឹងអាំងសូលីនពីខាងក្រៅវាមិនឈ្នះអាំងសូលីនក្នុងខ្លួនទេបាទព្រោះអាំងសូលីនក្នុងខ្លួនវាធ្វើការតន់ពេលវាលេចចំណែកអាំងសូលីនដែលចាក់ចូលនឹងវាយឺតយឺតសំសំបាទវាវាយឺតតែទៅចាក់ជាប្រចាំអានឹងចាក់រហូតហេតុអីបើត្រូវចាក់រហូតចាក់រហូតដោយសារអីដោយសារតែលំពេងឡើងធ្វើការប៉ះនៅសំណួរសួរទៀត ណែសំនួរសួរទៀតដល់ពេលហ្នឹងពយល់ឲ្យច្បាស់ទៀតសួរថាចុះអាចមានវេលាណាមួយតើយើងចាក់អាំងសូលីនឲ្យត្រឡប់មកលេបថ្នាំបានដែរទេចម្លើយទៅវិញថាអាចអាចមានពេលវេលាណាមួយដែលចាក់អាំងសូលីនហើយអាចត្រឡប់មកប្រើថ្នាំពេទ្យបានវិញអាហ្នឹងសម្រាប់អ្នកជំងឺទឹកនោមផ្អែមថ្មីថ្មីឲ្យគាត់អត់បានដឹងថាខ្លួនឯងកើតទឹកនោមផ្អែមរហូតទៅដល់សង្គ្រោះមិនទាន់ណែ ពីព្រោះលំពេងហ្នឹងគឺថាអឺវាបញ្ចេញអាំងសូលីនអត់តាន់ហើយមួយយ៉ាងទៀតនៅពេលដែលគាត់មានជំងឺទឹកនោមផ្អែមឡើងស្ករខ្លាំងបែបនេះដោយសារគាត់ហ្នឹងអត់ដឹងដល់ពេលអត់ដឹងខ្លួនឯងកើតជំងឺទឹកនោមផ្អែមគាត់ចាប់ផ្ដើមទទួលទាននៅអាហារតែផ្ដិษฐ์តែផ្ដាស់អត់បានខ្វល់ពីរឿងសុខភាពជាពិសេសបាយឲ្យដាក់3ចានគោមួយចឹងទៅស្ករសុទ្ធឃើញទេហើយដល់ឡើងទៅសង្គ្រោះមិនតាន់ដល់ស្ករផ្អែមទៅពេទ្យហ្នឹងគេចាក់ណាគេចាក់ហើយព្រោះដាក់ឆ្នាំទឹកអត់តាន់ទេចាក់ ចាក់ចាក់រហូតទៅដល់ថាអឺយល់ដឹងពីរឿងទឹកដុំផ្អែមយើងតមយើងអីចឹងទៅស្គាល់វាថយវិញអញ្ចឹងមើលទៅថាថាថាល្អឡើងវិញហើយគេអាចបដាច់ពីអាំងសូលីនមកមកមកលេបត្រឹមឆ្នាំវិញអានឹងបានអញ្ចឹងប៉ុន្តែសម្រាប់អ្នកដែលត្រូវចាក់អាំងសូលីនរហូតនោះគឺអ្នកកើតយូមកហើយណឹកអ្នកកើតយូមកហើយហើយដល់ដំណាក់កាលដែលដែលលំពេងនឹងខូចទាំងស្រុង ដ o ជ្នេះត្រូវតែចាក់អាំងសូលីនជាប្រចាំរហូតដល់ដំណាក់កាលចុងក្រោយគេ ਨੇ ចាក់ក្បាលពោះចាក់ដើមដៃរហូតដល់សោះពោះអស់ចឹងទៅបាទអញ្ចឹងអញ្ចឹងយល់គេ ਨੇ បាទយល់ពីរឿងថាតើតាមពេទ្យហើយនឹងអាំងសូលីននឹងវាធ្វើការយ៉ាងណានៅក្នុងខ្លួនយើងណាយល់យល់ចឹងសម្រាប់បងបងប្អូនដែលបានតាមដានကြည့်អបឡប់អាចយល់ណាហើយបើមិនបានကြည့်តាមដានကြည့်អបឡប់អាចអញ្ជើញទស្សនាខ្សែវីដេអូអឺដែលខ្ញុំបាទបង្ហោះតាម YouTube ហើយនឹង Facebook បាទ ឥឡូវត្រឡប់មកបាទត្រឡប់មកមកមកសំណួរដើមវិញថាតើលេបថ្នាំហើយនឹងចាក់អាំងសូលីននេះគ្រប់គ្រាន់ទេក្នុងការព្យាបាលជំងឺទឹកនោមផ្អែមឥឡូវចម្លើយឆ្លើយយ៉ាងម៉េចឆ្លើយបានទេពីព្រោះបន្ទាប់ពីបានស្ដាប់មកឆ្លើយបានទេនៅពេលដែលមានសំណួរសួរថាតើលេបថ្នាំប៉េះហ្នឹងឲ្យនឹងចាក់អាំងសូលីនអាចាក់អាំងសូលីនលេបថ្នាំប៉េះតើមួយណាគ្រាន់តែមួយធ្ងន់មួយស្រាលទេណាតើគ្រប់គ្រាន់នេះសម្រាប់ព្យាបាលជំងឺទឹកនោមផ្អែម បើបើតាមដែលយើងដែលយើងស្ដាប់មកមិញគ្រប់គ្រាន់ណាឆ្នាំពេទធ្វើអ្វីធ្វើធ្វើការយ៉ាងម៉េចដែលខ្ញុំបានលើកឡើងមិញឆ្នាំពេទធ្វើការច្រើនប្រភេទគឺមានន័យថាទៅតុបឆ្លើមកុំអោយបច្ចេកស្កទៅទៅរំញោចប្រឹងអោយអាំងសូលីនអោយលំពេងបច្ចេកអាំងសូលីនទៅខត់ពូវៀនកុំអោយសរុបជូលស្កច្រើនពេក គេទៅជួយកោសឯកាដែលទទួលយកអាំងសលីនឲ្យវាដើរខ្លះជួយមុខងាយអាំងសលីនឲ្យធ្វើការបានត្រឹមត្រូវឥឡូវយើងមើលចុះបើយើងព្រឹមតាលេបថ្នាំប៉េតឬចាក់អាំងសលីនហ្នឹងគឺគ្រប់គ្រាន់នេះសម្រាប់អ្នកជំងឺទឹកនោមផ្អែមចម្លើយអត់គ្រប់គ្រាន់ទេអត់គ្រប់គ្រាន់ទេហេតុដូចនេះហើយបានខ្ញុំលើកប្រធានបដនេះយកមកពន្យល់ឲ្យបងបងប្អូនៗបានជ្រាបចម្លើយគឺអត់គ្រប់ដាច់ខាតពីព្រោះ មូលហេតុដែលនាំឲ្យខ្វះអាំងសូលីនគឺវាតេកទៀងលំពេងនេះហើយយើងលេបថ្នាំថ្នាំមានបានទៅចំឯណាថ្នាំមានបានទៅចំមានបានទៅជួសជុលឯណាគេនេះថ្នាំគឺវាជាប្រភេទអឺអូសតមួយដើម្បីទៅរុញលេបទៅគឺរំញោចរុញណារុញវាឲ្យធ្វើការកណ្ដាខ្លាំងដើម្បីឲ្យវាប្រឹងបញ្ចេញអាំងសូលីន ដើម្បីវាប្រឹងបញ្ចែងឧបមាថាអាំងសូលីនមកពីងណាឥឡូវឥឡូវលំពេងហ្នឹងអាំងសូលីនវាមានផ្តុបមកពីងហ្នឹងដល់ពេលយើងអត់បានទៅបញ្ចូលជួយធ្វើម៉េចឲ្យអាអាលំពេងផលិតអាំងសូលីនចិញ្ចឹមមកកោសិកាហ្នឹងឲ្យខ្លាំងផងយើងគិតថារុញឲ្យវាបញ្ចែងបខំឲ្យវាបញ្ចែងហើយបញ្ចែងយូរវាអស់វាអស់បាត់ហើយណាឧទាហរណ៍អ៊ីចឹងបញ្ចែងយូរអស់បាត់ហើយមានអីទៀត អញ្ចឹងកោសកាវាវាឈឺហើយដល់ពេលវាព្រឹងបញ្ចេញក annt ឈឺទៀតហើយវាប្រៀបដូចមនុស្សយើងដែលដែលធ្វើការអញ្ចឹងយើងកំពុងឈឺហើយសម្រាប់គេបខំឲ្យធ្វើការទៀតវាក annt ឈឺបាត់ហើយហើយអាហារអត់មានអីមកទប់ទល់អត់មានមកត្រោទ្រងទៀតអាធ្វើការកាន់តែខ្លាំងទៅខ្លាំងទៅចំណាយអាហារអត់មានបានមកចំរៀងកាយហើយចឹងធ្វើមិនយងរស់កើតអត់យូរទេអានេះគឺសង្គ្រោះមិនតាន់ហើយអីសង្គ្រោះអត់តាន់ទេអានេះ មានតែវត្តពុទ្ធទេដែលស្រគោះទន់បាទដល់ពេលដំណាក់កាលហ្នឹងគឺវត្តពុទ្ធបដោយគេទេពីព្រោះយើងមើលទៅពិចារណាមើលបងប្អូនសុខពិចារណាគ្នាហ្នឹងមនុស្សក៏ពងតែឈឺតែជាបកេបខំឲ្យធ្វើការណ៎ហើយចំណែកឯការផ្គត់ផ្គង់អាហារអត់មានទៀតដើម្បីជំរំរាងកាយឲ្យរឹងមាំមានកម្លាំងធ្វើការឲ្យជាពីជំងឺអត់ផងអត់មានអាហារផងអាហារដែលត្រូវការ100ស្រែកគេឲ្យតែ20%ឃើញទេ បើមកឲ្យមនុស្សហ្នឹងធ្វើការបានទៀតអត់ມັນខុសគ្នាទេជាមួយនឹងលំពេងដូចគ្នាបែបហ្នឹងມັນខុសគ្នាទេណាការដែលយើងលេបធ្នាំមិនមែនហាមឃាត់មិនឲ្យលេបលេបចុះលេបចុះណាព្រោះអាហ្នឹងវាជារឿងបន្តប៉ុន្តែបើយើងត្រឹមតែលេបធ្នាំគឺអត់គ្រប់ទេសម្រាប់ជំងឺទឹកនោមផ្អែមណាយើងត្រូវធ្វើយ៉ាងណាទៅចិញ្ចឹមកោសិកានេះ ដែលនិយាយចំអាកោសិការបស់លំពេងទាំងប្រមាណរួមជាមួយកោសិកាម៉ាសារីរៀងនេះឲ្យវាដើរលងវិញអានឹងបានបានបើសិនតែយើងបដោយឲ្យកោសិកានឹងឈឺម្ដងតិចម្ដងតិចម្ដងតិចរហូតដល់ទីបំផុតកោសិកានោះណាគឺថាលែងបច្ចេកអាំងសូលីនអានឹងចាប់ហើយត្រូវចាក់អាំងសូលីនហើយពេលនោះត្រូវមានជំងឺជាច្រើនមកទៀតដៃគេហៅថាខូចប្រព័ន្ធសម្យកគាត់ខ្ញុំបានពន្យល់ពីខាងដើមថាខូចប្រព័ន្ធសម្យកណាពេលនោះគឺ អាលំពេងក៏វាខ ساوي អាកោសិកាអាវីតាមីនអាប្រូតេអ៊ីនជាពិសេសជាតិខ្លាញ់នៅក្នុងខ្លួនប្រូតេអ៊ីននៅក្នុងខ្លួនណាគឺរាងកាយយកទៅប្រើអស់ហ្មងអញ្ចឹងអារាងកាយចាប់ដើមស្គមទៅស្គមទៅក៏លោប៉ែតកៅ100ធ្លាក់មកហើយធំចិត្តធំហុកធំហារហូតដល់ក្រោមហាក៏មាន អញ្ចឹងអានឹងដោយសារអីដោយសាររាងកាយវាខ្ចីវាខ្ចីអាប្រូតេអ៊ីនខ្ចីអាខ្លាញ់នឹងយកទៅដុតដើម្បីបកកើតតាមពលណែឲ្យយល់អញ្ចឹងណាហើយចំណែកអាលំពេងនេះកាន់តែខ ساوي ទៅខ ساوي ទៅពីព្រោះគ្មានអ្នកណាបានទៅជួយវាទេបានទៅចិញ្ចឹមវាទេដូច្នេះអ្នកកើតជំងឺទឹកនោមផ្អែមត្រូវយល់ចំណុចនោះឲ្យច្បាស់បើសិនយើងនៅតែប្រើថ្នាំឬក៏អាំងសូលីនដោយមិនញាក់មករកផលិតផល អាអាហារបំពន់ដើម្បីចិញ្ចឹមវាឲ្យគ្រប់គ្រាន់ទេអានឹងគឺយើងយ៉ាប់ហើយយ៉ាប់តថ្ងៃក្រោយណាអញ្ចឹងស umnua សួរថាតើលេបថ្នាំនឹងចាក់អាំងសូលីនគ្រប់គ្រាន់ក្នុងការព្យាបាលជំងឺទឹកនោមផ្អែមដែរទេចម្លើយថាមិនគ្រប់ទេពីព្រោះវាមិនមែនជាការចិញ្ចឹមណាកោសិកាលំពេងនិងកោសិកាដទៃទៀតឲ្យរឹងមាំឲ្យមានសុខភាពល្អឡើងវិញវាអត់បានចិញ្ចឹមផងអ្ហ៎គេណាណាហើយដល់វាអត់បានចិញ្ចឹម តែធ្វើម៉េចវាវាមិនខោយព្រោះកោសិកាពាក្យថាកោសិកាវាមានជីវិតហ៎កោសិកាវាដូចមនុស្សយើងអញ្ចឹងដូចគ្នាអញ្ចឹងវាមានជីវិតដែរតានៅក្នុងខ្លួនវាជីវិតរាប់លានជីវិតហើយយើងមានបំណងចង់ចាំជីវិតហ្នឹងឯណាណាយើងគិតថាឲ្យវាធ្វើការដល់ចាំវាអត់បានផងដូចដូចយើងប្រើមនុស្សឲ្យធ្វើការអត់ប្រមឲ្យលុយឬក៏ប្រមឲ្យបាយហូបអញ្ចឹងណាហើយតែធ្វើម៉េចឥឡូវមើលតែធ្វើម៉េចដែលគាត់ធ្វើការឲ្យយើងបានយូរកើតឃើញទេ អញ្ចឹងចំឡើយទាំងស្រុងថាគឺអត់គ្រប់ទេអត់គ្រប់ទេហើយសួរថាអត់គ្រប់ទេនឹងត្រូវទេយើងសង្កេតទៅសង្កេតតើមើលជាក់ស្ដែងទៅតើមើលជាក់ស្ដែងរាល់ថ្ងៃអ្នកដែលកើតជំងឺទឹកនោមផ្អែមមកណាអ្នកណាដែលយល់ដឹងទៅមានចំណេះដឹងសុខភាពល្អយូរចឹងដែរអ្នកណាដែលអត់សោះហ្នឹងមកអានោះសារ៉ូគឺឆាប់ហ្នឹងឆាប់រងគ្រោះហ៎ បាទអានឹងចង់ចង់បយលអញ្ចឹងណាអញ្ចឹងបងៗបងប្អូនគួរជ្រាបណាចំឡាយសរុបថាมันគ្រប់គ្រាន់ទេក្នុងការតែត្រឹមប្រើណាប្រើប្រើធ្នាំដល់ប៉ណ្ណឹងសួរសំណួរតមួយទៀតថាហើយចុះបោះចោលធ្នាំឬយ៉ាងម៉េចអត់ចោលទេធ្នាំហ្នឹងមិនហាមមិនអោយប្រើធ្នាំទេដាច់ខាតមិនអោយចោលពីព្រោះធ្នាំវាសម្រាប់ជួយបន្តបន្តណែជាចំណុចនឹងមួយក៏ត្រូវលើកវិធានបត្តលំអិតដែរប៉ុន្តែគ្រាន់តែនិយាយត្រួសៗសិនចុះ បាទកុំអុយវែងពេកព្រោះមានអ្នកខ្លះគាត់អត់យល់ទៅក alé ណានៃព្យាបាលអីចឹងទៅគេថាអើយណ៎អ៊ំបើសិនណាអ៊ំប្រើរបស់ខ្ញុំអ៊ំចោលឆ្នាំទៅណ៎ព្រោះរបស់ខ្ញុំហីវាវាប៉ាកែខាងជួយតុបស្គរហើយតុបធ្វើមិនក្រៅពីឆ្នាំតុបស្អីបានតុបបានទេណ៎អាហាមប៉ុនណាទៅតុបស្គរកើតអត់កើតទេអាហាមប៉ុនអត់មានទៅតុបស្គរកើតទេណ៎មានតែអូសុទ្ធទេ នេះដែរអាចទៅជួយលំនឹងស្ករបានតាមវិធីផ្សេងផ្សេងប្រភេទថ្នាំផ្សេងផ្សេងដូចខ្ញុំលើកឡើង5ឆ្នាំហ្នឹងណា5 6មុខនោះតាំងពី Metformin តាំងពីស្អីស្អីផ្សេងផ្សេងហ្នឹងណានេះអាហ្នឹងបន្តពូបានហើយទៅលេបថ្នាំបូរ៉ានលេបអាហារបំពន់ផ្សេងផ្សេងអាណាទៅជឿតាមអ្នកដែលមិនដែលយល់អំពីសុខភាពផងហើយចេះទៅចេះតែទៅទៅទៅអនុវត្តតាមគេរហូតទៅដល់ស្ករឡើងបុកខូចភ្នែកអស់ ណែស្កលឡើងបុកខ្វាក់ភ្នែកខ្វាក់ភ្នែកដោយសារទឹកដុំប្អែមានច្រើនគ្នាអីតាហើយស៊ូនោមទៅអញ្ចឹងខ្ញុំខ្ញុំបាត់មានបាត់បិសោតស៊ូនោមទៅគឺអញ្ចឹងគាត់អត់យល់ហើយដល់ពេលគាត់អត់យល់ទៅគាត់ទៅជឿកន្លែងណាដែលវាអត់មានបាត់បិសោតឯគេថាទៅប្រើរបស់គេហើយនៅដាច់ខាត់ចោលឆ្នាំណែគេថាអញ្ចឹងឲ្យដល់គាត់ទៅធម្មតាមនុស្សអត់យល់វាជឿតាមគេហើយណែគេថាអីមិនអញ្ចឹងហើយហើយដល់ពេលផ្ដាច់ផ្ដាច់ស្កលឡើងគ្រឹបគ្រឹបគ្រឹបរហូតដល់ខូចភ្នែក1ម៉ែត្រម ណ៎អានឹងគេហៅថា diabetic blindness បាទវាបុកខូចអាចទៅសៃនេះអាចទៅផ្នែកខាងក្នុងផ្សៃឈាមនេះរហូតទៅដល់សឹកអឺបាតផ្នែកសឹកអាសត្វប macula សឹកអាសត្វប retina ខូចអស់ទៅអានឹងលេភជាបានលែងឈីហើយណ៎បាទអញ្ចឹងអានឹងខ្ញុំក៏បានបើកវងគេចនិយាយពីរឿងនឹងបន្តិចតែយើងចោលអសុទ្ធទេអត់ចោលទេប៉ណ្ណឹងសួរថាចោលអសុទ្ធគ្រប់គ្រាន់ទេ អត់គ្រុបទេអត់គ្រុបទេណាហាមដាច់ខាត់អត់អត់គ្រុបប្រាប់ដាច់ខាត់គឺអត់គ្រុបបើសិនចង់ឲ្យសុខភាពល្អគឺត្រូវតែយល់បើមិនយល់ទេគឺបបាក់ហើយណាបាទអវ័យដែលខ្ញុំចង់លើកឡើងដើម្បីជួយបងបងប្អូនៗជាពិសេសផ្ដាល់ជាចំណេះដឹងហ្នឹងគឺដាច់ខាត់ត្រូវរកអាហារបំពន់យើងតាមពិតយើងមិនចាំបាច់រកអាហារបំពន់ក៏បានហេតុអីបើខ្ញុំហ៊ានថាមិនបាច់រកអាហារបំពន់ក៏បានពិចារណាកន្លែងហ្នឹងទេ ក្រុមគ្រូប៉ែចំរៀងផ្នែកខាងទឹកនោមប្អែមឲ្យយើងទទួលទានបន្លែបៃតងឲ្យបានច្រើនសារជាតិវីតាមីនប្រូតេអ៊ីនរ៉ែពីបន្លែបៃតងគឺសំខាន់បំផុតប៉ណ្ណិសម្នூសួរថាតើយើងអាចបានទេការទទួលទានប្រចាំថ្ងៃរបស់យើងអាចទៅរួចទេដែលទទួលបាននៅសារជាតិបំពេញគ្រប់ក្រុមទៅរួចសម្រាប់ជំងឺទឹកនោមប្អែមនឹង គុំថាឡើយអ្នកជំងឺទឹកនោមផ្អែមអ្នកជំងឺអ្នកធម្មតានឹងគ្រប់ផងបើនិយាយពីគោលការណ៍សុខភាពអត់អាចទៅបានទេណាណ៎អាហ្នឹងដែរយើងត្រូវយល់អញ្ចឹងហើយបានថាអ្នកទឹកនោមផ្អែមចាំបាច់ត្រូវប្រើចេតដាច់ខាតបើសិនចង់បានសុខភាពល្អប្រពៃគាត់ត្រូវតែប្រើចេតដាច់ខាតគឺត្រូវទៅរកអាហារបំពេញគាត់ថារកអាហារបំពេញប្រភេទណាអាហ្នឹងខ្ញុំខ្ញុំមិនដឹងទេសម្រាប់បងបងបងប្អូនលោកតាលីយីពិចារណាស្វែងរកខ្លួនឯងចោះ ប៉ុន្តែក្រាន់តែខ្ញុំនិយាយថាត្រូវតែប្រើរកត្រូវតែប្រើអាហារបំពង់ជាតិដាក់ខានអឺអាហារបំពង់ខ្លាប់វាធម្មតាវាមានច្រើនប្រភេទច្រើនក្រុមហ៊ុនច្រើនអីចឹងទៅណាប៉ុន្តែខ្ញុំនិយាយជាទូទៅខ្ញុំមិននិយាយថាផ្នែកណាទេណាពីព្រោះអាហារបំពង់ហ្នឹងតែសុទ្ធពិតប្រកបតែល្អពិតប្រកបវាមានសារជាតិទៅចំហ្នឹងខ្ញុំខ្ញុំខ្ញុំបើកវងចោតទូលំទូលាយអញ្ចឹងមួយសិនបាទមិនមែនគ្រាន់តែប្រើតែអាហារបំពង់ដើម្បីទៅជោះជុលកោសកាទេ គឺត្រូវប្រើផលិតផលការពារតំរងនោមការពារបេះដូងការពារសម្ពាធឈាមទៀតណែអ្នកទឹកនោមប្អែមត្រូវតែអញ្ចឹងហ่ะມັນចាំបាច់ដល់ថាអូខ្ញុំឥឡូវនេះមានជំងឺលើសឈាមមួយទៀតហើយអូខ្ញុំមានជំងឺបេះដូងមួយទៀតហើយអូខ្ញុំមានជំងឺតំរងនោមមួយទៀតມັນចាំបាច់ឯងគឺត្រូវតែការពារឲ្យហើយពីព្រោះអានឹងយើងដឹងតែ100%មុននឹងក្រោយវាត្រូវតែខូចបើយើងបានថែទាំយើងរសបានយូរបើយើងបានថែទាំយើងរស់រហូតទៅដល់ ដោយគេដូចអាយចុងកោរស់រស់យូជាងអ្នកមិនកើតផងបើយើងចេះឆៃតួមត្រឹមត្រូវគេណាអញ្ចឹងខ្ញុំចង់ពន្យល់ឲ្យចំណុចຫນ້ອຍបានជ្រាបអញ្ចឹងណាអញ្ចឹងស្ដាប់ឲ្យទៀនថាអ្នកទឹកនោមប្អែមដាច់ខាតត្រូវតែប្រើប្រាស់បំពង់គេណាហើយមិនក្រាន់តែប្រើប្រាស់ហាមប៉ុននេះណាត្រូវតែថាប្រើប្រាស់ផលិតផលដើម្បីធ្វើយ៉ាងណាការពារតម្រងនោមការពារជំងឺបេះដូងការពារជំងឺ សម្ពាធឈាមការពាយជំងឺមួយសរីរាងកាយហើយជាពិសេសខូចប្រព័ន្ធឈាមរត់នឹងឯងដែលត្រូវជួបប្រទះដែលត្រូវជួបប្រទះហើយនឹងតម្រង់នោមដែលត្រូវជួបប្រទះឃើញទេបាទអញ្ចឹងបងបងប្អូនត្រូវតែអនុវត្តណាហើយសង្កេតទៅកែលោកថាខ្ញុំនិយាយខុសបាទសង្កេតមើលសិនសង្កេតមើលឱ្យក្រុមជំនួយសិក្សាស្រាវជ្រាវមើលតើវាអញ្ចឹងឬក៏យ៉ាងណាបាទខាងក្រុមហ៊ុន ABC បាទក្រុមហ៊ុន ABC សូមបញ្ជាក់ជូនថាផលិតផលដែលជួយទឹកនោមផ្អែមបក្កែហើយវាជាអាហារបំព ون សុខល្អពីធម្មជាតិពិតប្រកបនិយាយពីអាហារបំព ون ច្រើនរឿងណាស់ប៉ុន្តែខ្ញុំមិនមិនមិនបកស្រាយប្រឿងអាហារបំព ون ទេខ្ញុំគ្រាន់តែបញ្យល់ខ្លីៗណាតើតងរឿងថាតើអ្នកទឹកនោមផ្អែមហ្នឹងគឺប្រធានបាត់ដែលលើកយកមកជម្រាបជូនថាតើអ្នកទឹកនោមផ្អែមហ្នឹងត្រូវប្រើអាហារបំព ون ឬយ៉ាងណាណាឬក៏មិនបាច់ប្រើ ណែចឹងចម្លើយមិនបានបានឆ្លើយហើយបានបញ្យល់ហើយណែហើយអ្វីដែលសំខាន់ទៀតថាតើថ្នាំពេទ្យនិងអាំងស៊ុលីនវាធ្វើការរបៀបម៉េចនៅក្នុងរាងកាយយើងណែយើងត្រូវរកអានឹងឲ្យឃើញដោយបានបញ្យល់នឹងបានយើងដឹងថាយើងចាំបាច់ប្រើឬក៏យ៉ាងណាហើយមនុស្សភាកច្រើនអត់យល់តាមងបាទស្ដាយខ្ញុំស្ដាយណាស់ ស្ដាយតងតអ្នកកើតឲ្យអត់យល់វាជាការគួយស្ដាយដែលយើងសម័យវិទ្យាសាស្ត្រសម័យមនុស្សចេះដឹងហើយបែរទៅយើងអត់បានដឹងបានយល់វាវាជារឿងឲ្យស្ដាយបើសិនថាវាសម័យដែលយើងវាគិតការយល់ដឹងអានឹងវាមិនដឹងធ្វើម៉េចណាវាទៅតាមនឹងទាំងអស់គ្នាទៅមិនដឹងនារណាអុយយបល់ទេណាប៉ុន្តែវាដល់ពេលវាលាដែលយើងយល់ដឹងដល់ពេលវាលាដែលយើងមានផលិតផលយើងអាចជួយឲ្យសុខភាពល្អបានបែរទៅយើងអត់បាននៅ ជាយាមស្វៃញរចំណេះដឹងដាក់ខ្លួនណារហូតដល់ជំងឺកើតអញ្ចឹងបើខ្ញុំឃើញអ្នកមានលັດធិភាពហើយស្លាប់ដោយសារទឹកនោមប្អែមនៅក្មេងๆខ្ញុំស្តាយណាបាទប៉ុន្តែហើយជាពិសេសស្ថានភាពកម្ពូលកម្ពូលអីទៀតក៏មានដែរប៉ុន្តែដោយសារអីបានបានបានគេអត់ជឿយើងមិនមិនបានយើងយើងមានមូលដ្ឋានមាននិយាយទៅគឺថាផោះតាំងនៃការប្រោរប្រាសទទួលបានសុខភាពល្អអញ្ចឹងហើយហេតុអីបានគេមិនជឿយើង បើប uhm ើបងប្អូនពួកអាចអាចពិចារណាគ្នាទាំងនេះបានទេយើងត្រូវដឹងថាចរិតលក្ខណៈរបស់មនុស្សនៅពេលដែលខ្ពស់ជ្រុលពេកកែលែងស្ដាប់កែលែងស្ដាប់ឃើញទេនៅពេលដែលខ្ពស់ជ្រុលពេកមានន័យថាកែលែងឲ្យតម្លៃនៅរបស់ដែលទៀបនៅមនុស្សធម្មតាឃើញទេនៅពេលដែលមនុស្សមានពេកកែលែងស្ដាប់ហើយអារឿងអស់នេះវាជារឿងចំណេះដឹងអ ហើយវាមានរឿងអីផ្សេងណារឿងចំណេះដឹងអ្នកណាស្ដាប់មិនថាអ្នកនោះមានអ្នកនោះក្រអ្នកនោះមានអំណាចអ្នកនោះអត់អំណាចអ្នកណាស្ដាប់អ្នកនោះចេះអ្នកណាស្ដាប់អ្នកនោះចេះអាហ្នឹងវាអញ្ចឹងណាវាអញ្ចឹងនៅត្រង់ចំណុចហ្នឹងអញ្ចឹងកុំយល់ច្រឡំថឹងចុះបើប៉កែអញ្ចឹងហេតុអីម្នាក់ធំមកកណ្ដូគ្រូឋានៈដោយសារជំងឺទឹកដងប៉ែមណាគេមិនប្រើហើយគេប្រើមិនខ្មិចបើមនុស្សអត់ចេះផងហ្នឹងហើយមូលហេតុអត់ចេះដោយសារអត់ស្ដាប់ហ្នឹង អើតើធ្វើម៉េចឲ្យឲ្យចេះបានអាខ្មែរយើងមានសុភាសិតថាចេះពីរៀនមានពីរោគហើយបើមិនប្ររៀនបានអីចេះឥឡូវសំណួរសួរបើមិនប្ររៀនបានអីចេះអត់ចេះទេហើយតើអត់ចេះអត់ជឿទេណាឥឡូវនេះជឿបានតែអ្នកមជ្ឈុំទៅក្រោមទេបើអ្នកដែលគេមានលឺលឺគេអត់ជឿទេហើយអ្នកនោះអត់ចេះទេណាតិចថាចេះអត់ចេះទេអត់យល់ទេពីរឿងទឹកដុំផ្អែងពីរឿងស្អីស្អីអស់ហ្នឹងណាហើយការអត់ចេះនេះណា គ្រោះថ្នាក់ណាគ្រោះថ្នាក់ណាបាទគ្រោះថ្នាក់ដែលខ្ញុំនិយាយថាត្រូវរោចំណេះដាក់ខ្លួនផ្នែកសុខភាពបើឃើញគេគំថាឡើយតែរឿងរឿងអ្នកនេះណាសំបីតែពេទ្យហ្នឹងក៏ក៏គ្រោះថ្នាក់ដែរពេទ្យហ្នឹងអត់គ្រោះហើយមូលមូលហេតុតែមិនពេទ្យគ្រោះថ្នាក់ពួកពេទ្យអត់ចំណាញខាងហ្នឹងហើយអត់ព្រមស្រាវជ្រាវអត់ព្រមស្វែងយល់អត់ព្រមនៅចំណេះដាក់ខ្លួនអាងតែខ្លួនចេះប៉ន្តែចេះមានគ្រុបឯណាអត់គ្រុបទេអញ្ចឹងគ្រោះថ្នាក់ដូចតែគ្នានឹងឯងណា គ្រូស័ក្តដូចគ្នានឹងឯងបាទបាទអញ្ចឹងឥឡូវចូលទៅដល់ផលិតផលខ្លីៗបាទអឺសម្រាប់អ្នកទឹកដុំផ្អែមគឺចាំបាច់ត្រូវត្រូវស្វែងរកផលិតផលអាហារបំពេញបន្តិចមិនអោយចៅអោសុទ្ធចាក់អាំងសលីនត្រូវចាក់ធម្មតានៅអ្វីអ្វីដែលត្រូវប្រៅធម្មតាដោយខ្ញុំបានលើកឡើងកាលពីប្រធាននបတ်ចំណុច5ចំណុចដើម្បីថែទាំជាមួយទឹកដុំផ្អែមអោយបានល្អហ្នឹងណាដោយក្នុងនោះ ប៉ុន្តែអ្វីដែលសំខាន់ណាគឺត្រូវប្រើហើយបើថារកអាហារបំពន់តនាល្អមិនបានទេខ្ញុំបាទសូមណែនាំ Spiroulina Macca Spiroulina Macca នេះគឺល្អណាស់ប័ណ្ណពិសោធន៍របស់ខ្ញុំអឺដែលខ្ញុំគ្រាន់តែនិយាយត្រួសត្រួសថាមិនបានវិជួយទឹកនោមបែយើងត្រូវដឹងថាសារធាតុបំពន់មួយចំនួនធំវាសុទ្ធតែមានទូនីតិជួយនៅក្នុងការចិញ្ចឹមកោសិកានឹងឲ្យដាល់ខ្ញុំលើករ៉ែពីមុខណាសារធាតុរ៉ែ រ៉ែមួយរ៉ែម៉ងកាណេសរ៉ែមួយទៀតរ៉ែក្រូមមជាប្រភេទរ៉ែដែលមានតួនាទីក្នុងការជួយមុខងារលំពេងហ្នឹងឲ្យដើរល្អឡើងវិញកោសិកាទាំងឡាយរបស់លំពេងមិនថាតកោសិកាលំពេងកោសិកាមកសារីរាងកាយរបស់យើងត្រូវទៅទូលនៅនូវសារធាតុបំពន់ដែលមានឈ្មោះហៅថាវីតាមីនដែលមានឈ្មោះហៅថាប្រូតេអ៊ីនដែលមានឈ្មោះហៅថារ៉ែ រាងកាយគឺត្រូវបកើតឡើងនៅពីកោសិកាកោសិកាត្រូវរស់ដោយសារសារធាតុបំពន់បើខ្វះសារធាតុបំពន់ល្អៗកោសិកាมันអាចធ្វើការបានល្អទេដូច្នេះ Spiroulina Macca នេះវាជាផលិតផលកំពូលហើយណាជាផលិតគ្រប់ក្បាល់ផលកំពូលបើពិភពយើងសម្បូរទៅដោយសារធាតុបំពន់ដែលមានវីតាមីនដែលមានប្រូតេអ៊ីនដែលមានរ៉ែនៅក្នុងនឹងរួចជាស្រេចឃើញទេ ហើយវាប្អែកតរោរោគជាតិបៃតងទៀតណែអរៀងកាយវាត្រូវការអាល់កាឡាញវាត្រូវការសារជាតិបៃតងវាអត់ត្រូវការសារជាតិបំពន់ពីពពុះអាស៊ីតទេពពុះសាច់ពពុះផ្អាប់ពពុះវិកខ្ចប់ទេគេនេះពពុះនឹងសារជាតិបំពន់ដែរប៉ុន្តែវាជាសារជាតិបំពន់ដែលកើតចេញពីអាស៊ីតកើតចេញពីអាហារផ្អាប់អាហារវិកខ្ចប់ចំណែកស្ពីរ៉ូឡ িনা ម៉ាកានេះ វិជាសារជាតិបំពន់ដែលផលិតចេញពីស្រាយវិជារុក្ខជាតិសុខសាតឃើញទេអញ្ចឹងអ្នកទឹកនោមផ្អែមនឹងលេខ1តែម្ដងលេខ1តែម្ដងម្យ៉ាងទៀត Spiroulina Maca វាផ្សំចេញពី Spiroulina កម្រិតលេខ1របស់ជប៉ុនរួមជាមួយនឹងអឺមើម៉ាកាមើម៉ាកាអាមើម៉ាកានេះវាជួយកម្លាំងណែឃើញទេវាជួយកម្លាំងវាជួយធ am ពុលពួកអាម៉ាកាដូចយិនសិនអញ្ចឹងហើយគេផ្សំបញ្ចូលគ្នាគ្នាទេ សម្រាប់អ្នកដែលខ ساوي សម្រាប់អ្នកកសោយអ្នកអស់កំណាំងអ្នកលវើយអ្នកអឺក៏ខ ساوي ផ្លូវភេទហើយបើនិយាយប្រឿងទឹកដុំផ្អែមហ្នឹងខ ساوي ផ្លូវភេទហ្នឹងវាចំទូទៀតហ៎គេណាហើយអាហ្នឹងខ្ញុំបាច់បកស្រាយថាមិនទឹកដុំផ្អែមខ ساوي ផ្លូវភេទអាហ្នឹងទុព្ភវិធានប័តក្រោយទៀតណាទុព្ភវិធានប័តក្រោយទៀតបាច់ដល់និយាយហើយកុំអွေးវែងឆ្ងាយពេកតែខ្ញុំពន្យល់ថា마카ហ្នឹងអា ஸ்ப ីរូលីណា마카ហ្នឹងគឺលេខ1ហើយសម្រាប់ទឹកដុំផ្អែមខ្ញុំជួយអតិធិជនច្រើនណាស់ដោយបងប្រុសគាត់ នៅខាងធនធានគីជាតិអញ្ចឹងណាគាត់ប្រសាស្ពីរូលីណាម៉ាកាទីងទាំងកចប់ទាំងកចប់សុខភាពគាត់ល្អមិនមែនតែគាត់ទេច្រើនណាច្រើនយូរមែនតើអ្នកដែលជួយទឹកដុំផ្អែមល្អណាស់បាទអញ្ចឹងនេះជាផលិតផលដែលខ្ញុំសូមធ្វើការណែនាំណាយើងមិនមែនប្រើតែផ្នែកបំពរទេដូចនិយាយអញ្ចឹងជំងឺទឹកដុំផ្អែមត្រូវការការពៀតទុកឲ្យហើយពីព្រោះអានឹងវាឈានទៅរលអញ្ចឹងបើមិនយើងចេះការពៀគ្រប់គ្រាន់យើងអត់ងាយរងគ្រោះទេ មិនងាយទេរស់ដូចគេដូចឯងអ្វីដែលត្រូវប្រើណា कोले ស៊ី பிளஸ் មិញផ្លេចផ្លេចបង្ហាញស្ពីរ៉ូលីណាម៉ាកាណាព្រោះនៅក្នុងនោះមានបាទនេះស្ពីរ៉ូលីណាម៉ាកាណាត្រូវប្រើណា कोले ស៊ី பிளஸ் នេះត្រូវប្រើមិនបាច់យើងត្រូវប្រើ कोले ស៊ី பிளஸ் ពីព្រោះប្រព័ន្ធឈាមរត់យើងមើលមើលអ្នកកើតទឹកនោមផ្អែមគាត់ត្រូវប្រឈមខ្លាំងជាអ្នកដទៃណាព្រោះស្ក ੋਰ វាច្រើនតែកាលណាស្ក ੋਰ ច្រើនអាម៉ូលេគីលស្ក ੋਰ វាទៅបំផ្លាញតរសៃឈាមដោយស្វ័យប្រវត្តបន្តិចទៀតយើងនឹងលើឈាមបន្តិចទៀតយើង មានជំងឺបៃដូងហើយនឹងទៅបំផ្លាញនៃសរសៃឈាមតម្រង់ណោមឃើញនេះអញ្ចឹងដើម្បីឲ្យតម្រង់ណោមនេះវិរោះបានដើម្បីឲ្យកុំឲ្យមានជំងឺបៃដូងជំងឺតាក់តងនឹងសម្ពាធឈាមឡើងខ្ពស់ជាដើមលាក់ជືក្បាលវល់មុខត្រូវធ្វើម៉េចឲ្យប្រព័ន្ធឈាមនឹងដើរស្មើល្អឡើងវិញឃើញនេះតើកាលណាប្រព័ន្ធឈាមដើរមិនស្មើទេគ្រោះថ្នាក់នឹងកើតឡើងដោយជាខូចតម្រង់ណោមព្រោះវាបុកទៅនឹងអា អាអាអាសរសៃឈាមតម្រង់នោមហើយទីបំផុតពួរតរសៃរອບលៀនតរសៃដើម្បីចម្រោះនេះដល់ពេលខូចអតរសៃចម្រោះហ្នឹងចាប់បាត់លៀងឈាមបដោយឃើញណាណែអាហ្នឹងគេប្រើការពាយអញ្ចឹងណែអាហ្នឹងអាហ្នឹងត្រូវប្រើទឹក ক্লো រ៉ូហ្វីលចាំបាច់ត្រូវប្រើណាស់ទឹក ক্লো រ៉ូហ្វីលដើម្បីលៀងឈាមលៀងតម្រង់នោមហ្នឹងដែរ ណ៎ហើយធ្វើឲ្យរាងកាយនឹងទៅអាល់កឡាញណ៎លៀងឈាមលៀងតម្រង់នោមអ្នកទឹកនោមផ្អែមចាំបាច់ត្រូវប្រើអានេះសួរតាចុះអ្នកផ្សេងតើបើបានបានដូចគ្នាប៉ន្តែគាត់ខ្ញុំលើកប្រធានបទនិយាយពីរឿងទឹកនោមផ្អែមណ៎បាទមួយទៀត Easter C វីតាមីន C ចាំបាច់ត្រូវប្រើមិនបានចាំបាច់ត្រូវប្រើការប្រើប្រាស់វីតាមីន C ឬក៏ហៅថា Easter C នេះមានតួនាទីក្នុងការជួយឲ្យរាងកាយនឹងដើរជាពិសេសមានតួនាទីក្នុងការប្រឆាំងទៅនឹងការរលាកតម្កូវ បុគ្គលអ្នកជំងឺទឹកដុំផ្អែមជាជំងឺជាអ្នកជំងឺទឹកដុំផ្អែមហ្នឹងកាលណាកើតយូរទៅអាអាប្រព័ន្ធ immune បាទ immune system របស់យើងប្រព័ន្ធការពាររបស់យើងធ្លាក់ចុះតើកាលណាប្រព័ន្ធការពារធ្លាក់ចុះអាហ្នឹងគឺឆាប់រងគ្រោះពីមេរោគដែលវាយចូលទៅបង្កការរលាកកើតជាដំបៅឃើញទេបាទហើយសមត្ថភាពរាងកាយហ្នឹងគឺបាត់បង់ការផ្សះណាបាត់បង់ការផ្សះនឹងខ្លាំងដូច្នេះតើយើងជំនួយនេះយើងត្រូវប្រើ ហើយបើសិនតែមានលក្ខតិភទៀតអានេះនិយាយមានលក្ខតិភទៀតទឹកដោះគោដបងនេះក៏ត្រូវប្រើដែរហើយមូលហេតុទឹកដោះគោដបងអានឹងដោយសារពង្រឹងឲ្យវាឆាប់ជាទេអានឹងមានន័យថាជាផលិតផលជំរុញបង្កើនប្រព័ន្ធការពារឃើញទេយើងប្រើអត់ខុសទេអ្នកទាំងនោះឯងនិយាយឲ្យតែមានលក្ខតិភបាទអត់ខុសទេនេះរហូតដល់តាំងពីនេះផលិតផលគេហៅ fish oil ពពួកខ្លាញ់ត្រីសមុទ្រនេះក៏ត្រូវប្រើដែរព្រោះដើម្បីជួយតលរយៈភាពខ្លាញ់ ណេក្លេសេរ៉ុលទ្រីគ្លីសេរីតស្អីៗអស់ហ្នឹងអស់វាតល់រយៈភាពណេអញ្ចឹងអានឹងចាំបាច់ត្រូវប្រើហើយបើបើនិយាយពីគោលការណ៍ប៉ិនគាត់តាមលទ្ធភាពណេដែលយើងមានបាទអញ្ចឹងនេះជាប្រធានបត់ដែលខ្ញុំបានលើកឡើងពន្យល់បកស្រាយតកតងទៅនឹងសំណួរសួរថាតើអ្នកជំនាញទឹកនោមផ្អែមចាំបាច់ត្រូវប្រើអាហារបំពេញដែរទេចម្លើយចាំបាច់ណាស់ តើថ្នាំពេទ្យហើយនិងអាំងសូលីនទឹកនោមផ្អែមហ្នឹងវាធ្វើការយ៉ាងម៉េចណាសម្រាប់ជំងឺទឹកនោមផ្អែមវាធ្វើការអត់បានទៅជួចជុលទេវាគ្រាន់តែជួយបញ្ចេញជួយបញ្ជូនជួយខាត់យ៉ាងណាយ៉ាងណាហ្នឹងពយលនៅក្នុងហ្នឹងណាអញ្ចឹងដូចនេះយើងត្រូវប្រើហើយអត់ចោលណាមួយទេណាបើបសិនណអ្នកនោះអត់បានប្រើអាហារបំពេញរងគ្រោះហើយនិងផលិតផលដទៃហ្នឹងឆាប់រងគ្រោះណាបាទអញ្ចឹងខ្ញុំបាទសូមថ្លែងអំណរគុណដល់បងបងអ៊ំអ៊ំដែលបានទស្សនា នៅតាម Facebook បែបនេះតាម YouTube បែបនេះសូមជួយ share ខ្សែវីដេអូតតគ្នាផងដើម្បីផ្ដល់ជាចំណេះដឹងដល់បងបងប្អូនជនតីជាពិសេសអ្នកដែលកើទឹកនោមប្អែមឲ្យគាត់ខ្វះការយល់ដឹងដែលគាត់អាចនឹងប្រឈមខ្លាំងនៅអញ្ចឹងជួយ share តតគ្នាឲ្យសុំអរគុណសុំជំរាបលាប៉ុណ្ណេះជួបគ្នានៅប្រធានបតក្រោយក្រោយទៀតបាទ